ត់គ្រាន់តែដួលពុំមែនមានន័យថាប្រាជ័យជំពូកទី1ប្រាជ័យជារឿងធម្មតាតើអ្នកជំនាញខាងខួរក្បាលនិងចិត្តវិទូជួយឲ្យខ្ញុំឈប់ឈាមមនុស្សដំអកបានដូចម្តេចក្នុងអំឡុងពេលផ្លាស់ប្ដូរសតវត្សថ្មី Peter Skillman បានបង្កើតលំហាត់ដាក់គួរឲ្យចាប់អារម្មណ៍មួយពាក់ព័ន្ធនឹងគំនិតរចនាម៉ូដបច្ចុប្បន្ន Skillman ជាថ្នាក់ដឹកនាំរបស់ក្រុមហ៊ុន Nokia គាត់ធ្លាប់ធ្វើជាប្រធានក្រុមហ៊ុនស្ថាបនិកបបិសោតលើការប្រើប្រាស់ឲ្យក្រុមហ៊ុនថាជាក្រុមហ៊ុនបង្កើតកុំព្យូទ័រយួរដៃមុនដំបូងបង្អស់គេបានចំណាយពេល5ឆ្នាំដល់ជាលំហាត់មួយបែបដល់មនុស្សជាច្រើនក្រុមលំហាត់ដែលគេបង្កើតឡើងមុខនេះក្រោយមកត្រូវបានគេហៅថាដំណោះស្រាយបញ្ហាតាមរបៀបសរសៃស្ប៉ាហ្គេទីគេបានប្រមូលផ្ដុំក្រុមមនុស្ស2ប្រភពផ្សេងៗគ្នាមានចាប់តាំងពីក្រុមនិស្សិតជនជាតិអាមេរិករហូតដល់វិស្វករផ្នែកប្រព័ន្ធទូរគមនាគមន៍ជនជាតិតៃវ៉ាន់ជាង150នាក់បន្ទាប់មកគេបានបែងចែកជាក្រុមជាក្រុមក្នុងមួយក្រុមមានគ្នា2 3ទៅ4នាក់រួចក៏ចែកសរសៃស្ប៉ាហ្គេទីចំនួន2សរសៃបង់កៅស្អិតមួយដុំប្រវែង1ម៉ែត្រនំម៉ាស់មីឡូមួយចំណុចនិងខ្សែចងមួយខ្សែដោយឲ្យប្រើរយៈពេល18នាទីក្នុងការសង់សំណង់ឲ្យពុះផុតរួចដាក់នំម៉ាស់មីឡូនៅពីលើកំពូលសំណង់នោះលំហាត់ដែលមានលក្ខណៈជួយជ្រោមជ្រែងគ្នាជាក្រុមបែបនេះវាគ្មានអ្វីគួរឲ្យប្លែកឡើយខ្ញុំក៏ធ្លាប់បានធ្វើរួចម្ដងហើយដែរដោយប្រើតូយូនិងសឹកមួយគ្រាប់រួមគ្នាធ្វើជាមួយមិត្តភ័ក្តិជានិស្សិតចំនួន8នាក់ទៀតនេះថ្ងៃចុងសប្តាហ៍អំឡុងពេលបវេសនាការថ្មីប៉ុន្តែអ្វីដែលខុសគ្នាគឺចក្ខុវិស័យរបស់ Skillman គេគឺជាអ្នកជំនាញផ្នែកគ្រប់គ្រងតែបែរជាប្រើចក្ខុវិស័យបែបរចនាម៉ូដទៅវិញក្នុងឆ្នាំ2007គេបានចែករំលែកបទពិសោធន៍ដែលបានពីលំហាត់នេះក្នុងបាឋកថាមួយនៃកិច្ចប្រជុំ GEL ដែលមានលក្ខណៈបរិហារបរិហារនៃកម្មវិធី TED ដែរគ្រាន់តែមានទ្រង់ទ្រាយតូចជាងគ្នាបន្តិចប៉ុណ្ណោះលទ្ធផលនៃការធ្វើលំហាត់នេះបានចម្អល់បង្ហាញថាក្រុមវិស្វករធ្វើបានល្អចំណែកឯក្រុមនិស្សិតគ្រប់គ្រងពាណិជ្ជកម្មធ្វើបានយឺតជាងគេបំផុតរឿងនេះมันមានអ្វីចម្លែកទេបើលោកអ្នកធំធ្វើលំហាត់បែបនេះជាមួយក្រុមដែលអនាគតទទួលបញ្ញាបត្រជាន់ខ្ពស់គ្រប់គ្រងពាណិជ្ជកម្មទាំងឡាយនោះ Skillman ប្រាប់ថាក្រុមនិស្សិតគ្រប់គ្រងពាណិជ្ជកម្មរវល់តែនាំគ្នាចំណាយពេលឥតប្រយោជន៍ទៅលើការជជែកវែកញែកថាគួររើសនរណាជាប្រធានក្រុមហ៊ុន Spaghetti មួយនេះនិងមានក្រុមមួយទៀតទទួលលទ្ធផលប្រហាក់ប្រហែលគ្នាដែរគឺក្រុមមេធាវីដូច្នេះតើក្រុមណាធ្វើបានល្អបំផុត Skillman បានបង្ហាញរូបភាពអ្នកទទួលជ័យលាភីឲ្យមើលធ្វើឲ្យមានសម្លេងភ្ញាក់ផ្អើលហូរពេញបន្ទប់ប្រជុំពីព្រោះនៅលើ screen បញ្ចាំងនោះគឺរូបភាពសាសនាមតីដែលប្រជាជនគ្នាចូលមុខកាមេរ៉ាដែលនៅខាងមុខពួកគេមានវត្ថុមួយຕົកនៅទីនោះប៉ិនមែនហើយវត្ថុដែលអ្នកកំពុងតែគិតថានឹងបានឃើញនោះគឺសំណង់ដែលជាស្នាដៃរបស់ក្រុមសាសនាមតីដែលបានបង្កើតឡើងពីការក្នុងសរសៃស្ប៉ាហ្គេទីទីនោះឯងតើសាសនាមតីអាចយកឈ្នះក្រុមវិស្វករបានដោយវិធីណាគឺដោយវិធីងាយងាយគឺសាកល្បងម្ដងហើយម្ដងទៀតមិនបណ្ដោយឲ្យគំនិតរបស់ខ្លួនជាប់គាំងនៅក្នុងរង្វង់នៃការកំណត់គិតក្រំឡើយជាក្រុមតែមួយគត់ដែលហ៊ានសុំសរសៃស្ប៉ាហ្គេទីថែមដោយសារពួកគេមានសរសៃស្ប៉ាហ្គេទីច្រើនជាងក្រុមដទៃទើបពួកគេមិនចាំបាច់ចំណាយពេលអត់ប្រយោជន៍មកអង្គុយសង្ឃឹមគិតថា
តើបបរបស់ពួកគេនឹងមានមុខមាត់បែបណាឬនរណាជាអ្នកសរសេររបាយការណ៍អ្វីនឹងឡើយពួកគេគិតតែធ្វើសម្រុកឥតឈប់បាលទ្ធផលមិនទាន់គ្រប់ចិត្តពួកគេនឹងបោះបង់ចោលភ្លាមរួចចាប់តាមធ្វើសារជាថ្មី Skillman បានបញ្ជាក់បន្ថែមថានៅលើលោកនេះមានមនុស្សតិចតួចណាស់ដែលយល់ពីគុណសម្បត្តិនៃរចនាសម្ព័ន្ធរបស់សរសៃ Spaghetti ហើយនេះជាមូលហេតុដែលធ្វើឲ្យវិធីសាស្ត្ររបស់ក្មេងៗអាចឈានទៅរកជោគជ័យយ៉ាងលឿនបំផុតសំណង់ដែលបង្កើតឡើងដោយក្រុមវិស្វករបានដាក់តម្កល់នៅលើតុកសម្រាប់ធ្វើលំហាត់ដែលមើលទៅល្អឆាបឆាយស្អាតបាទត្រឹមត្រូវតាមក្បួនច្បាប់មានការគណនាទម្ងន់ត្រពីចុងកំពូលចុះមកដល់ជើងខាងក្រោមចំណែកឯសំណង់ដែលមើលមិនយល់គ្មានសមាមាត្រត្រឹមត្រូវរបស់ក្មេងៗវិញខុសស្រងោឡើងលើវាជាងាយរងាក់ដោយគំនូរសិល្បៈអប្សរាប៉ុន្តែគ្រប់សរសៃទាំងអស់អាចត្រួតត្រងទម្ងន់របស់នំម៉ាស់មីឡូពីលើកំពូលបានហើយបាននិយាយពីកម្ពុជាវិញក្មេងៗសំបានខ្ពស់ជាងក្រុមវិស្វករជាមជ្ឈមចំនួន1អ៊ីងទៀតផងទោះជាក្រុមវិស្វករបានឆ្លងកាត់ការសិក្សានិងបទពិសោធន៍ការងារជាច្រើនឆ្នាំតើតើនឹងសំណងដែលមានសុវត្ថិភាពខ្ពស់ក៏ដោយប៉ុន្តែក្មេងៗបានបង្កប់ធម៌ពុទ្ធនិយាងដែលមានសក្តានុពលខ្ពស់ជាងឆ្ងាយណាស់ពោលគឺមិនខ្លាចប្រាជ័យពួកគេបានសាកល្បងធ្វើម្ដងហើយម្ដងទៀតទើបស្ទង់ដឹងថាវិធីណាមានប្រយោជន៍និងគ្មានប្រយោជន៍ទីបំផុតវាក៏គ្រប់គ្រាន់សម្រាប់ការស្វែងរកចម្លើយថាវិធីណាមានប្រសិទ្ធភាពបំផុតនេះឯង Skillman ថ្លែងទៅកាន់អ្នកស្ដាប់ថាការសាកល្បងម្ដងហើយម្ដងទៀតហើយផ្លាស់ប្ដូរជាច្រើនដងរមែងយកឈ្នះការផ្ដោតអារម្មណ៍ទៅលើគំនិតបែបស្លងតាមយ៉ាងជំនិតមនុស្សដែលបានរៀបចំផែនការទុកជាមុនច្រើនពេកសូកពេករមែងមិនបានរៀនសូត្រពីកំហុសឆ្គងរបស់ខ្លួនប៉ុន្តែមនុស្សដែលចូលចិត្តសាកល្បងខុសខ្លះត្រូវខ្លះទៅវិញទេដែលទទួលបានបទពិសោធន៍ថ្មីថ្មីពិតប្រាកដ Skillman និយាយបន្តថាបើអ្នកមានពេលវេលាតិចតួចប្រជ័យគឺជារឿងសំខាន់ផុតដើម្បីទទួលបានជោគជ័យកាន់តែលឿនអ្នកត្រូវតែហ៊ានប្រជ័យឲ្យកាន់តែឆាប់ខ្ញុំជាមនុស្សម្នាក់ក្នុងចំណោមទស្សនិកជនទាំងអស់ដែលបានចូលទៅស្ដាប់បាទកថារបស់គេក្នុងគ្រានោះដែរហើយ5ឆ្នាំក្រោយមកពេលដែលខ្ញុំកំពុងសភាមនុស្សជាច្រើនដើម្បីចងក្រងសិភៅមួយក្បាលនេះឡើងខ្ញុំបានលើរឿងរ៉ាវជាច្រើនដែលពាក់ព័ន្ធនឹងលទ្ធផលនៃការសិក្សាជ្រាវជ្រាវមួយនេះចេញពីមាត់របស់វិទ្យុគុនជាច្រើនអ្នកថាសម្រាប់ពួកយើងភាគច្រើនការសិក្សារបស់ Skillman នេះគឺផ្ទុយពីអ្វីដែលយើងគិតទាំងស្រុងការដួលរលំដើម្បីឈានឡើងទៅដល់ចំណុចខ្ពស់បំផុតវាពុំគួរណែអាចទៅនោះទេពោលគឺភាពជោគជ័យគួរណាស់តែកាត់ចេញពីជំនាញដែលយើងខិតខំហាត់ពត់លុតដំយ៉ាងស្ទាត់ជំនាញនិងការរៀបចំផែនការដ៏ល្អិតល្អន់មិនមែនដូចការតបជួបសរសៃស្ប៉ាហ្គេទីដែលចេះតែដាក់កកគ្នានោះទេប៉ុន្តែប្រការសំខាន់វាស្ថិតនៅត្រង់ថាសភាវៈគតិរបស់មនុស្សយើងដែលមានចំពោះប្រជ័យនោះវាខុសទៅតែគ្រប់ដំណាក់កាលទាំងអស់តែម្ដងTim Mancy ដែលជាស្ថាបនិកក្រុមហ៊ុន Apply Predictive Technology បានរៀបរាប់រឿងដ៏សំខាន់មួយថាការនោះក្រុមហ៊ុនរបស់គេកំពុងមានបញ្ហាជាមួយបែបផែនធុរកិច្ចរបស់ខ្លួនឯងក្រុមហ៊ុនកំពុងបង្កើតកម្មវិធី Software មួយដើម្បីយកទៅដំឡើងនៅតាមផ្ទះអធិរាជជនដោយប្រើឧបករណ៍ដែលមានតម្លៃរាប់សិបពាន់ដុល្លារប៉ុន្តែបញ្ហាគឺក្រុមហ៊ុនមិនអាចសម្រេចបានតាមផែនការនោះរហូតថ្ងៃមួយអតិថិជនដ៏សំខាន់បំផុតរបស់ក្រុមហ៊ុនសង្កេតឃើញថាមានក្រុមការងារមួយក្រុមទៀតមានសមត្ថភាពអាចធ្វើការសាកល្បងដែលមានលក្ខណៈបហៈបហែនឹងកម្មវិធីរបស់ Mancy នៅលើគេហទំព័រតែម្ដង
តើយើងមិនអាចធ្វើបែបនេះនៅលើគេហេតុផលរបស់យើងបានទេឬអតិថិជនម្នាក់នឹងសួរមេស៊ីប្រាប់វិញថាមិនបានទេគេនៅតែប្រកែកដដែលថាមិនបានមិនបានតែអតិថិជនម្នាក់នោះនៅតែទទូចសួរដដែលហើយទីបំផុតដោយសារស្ថានភាពផ្នែកហិរញ្ញវត្ថុគៀបសង្កត់ក្រុមហ៊ុនទើបមេស៊ីព្រមចុះយោមឲ្យធ្វើតាមក្រោយមកគេបានរកឃើញវិធីបម្រើសេវាកម្មផ្នែកកម្មវិធីដែលបញ្ជូនកម្មវិធី application ទៅឲ្យអតិថិជនហើយក្រុមហ៊ុនធ្វើជាម្ចាស់ server និងតម្រូវឲ្យអតិថិជនបង់ថ្លៃឈ្នួលដើម្បីបានប្រើកម្មវិធីដែលដាក់នៅលើ server របស់ក្រុមហ៊ុនជាប្រចាំខែដោយមិនចាំបាច់យកទៅតម្លើងដល់ផ្ទះដូចមុនឡើយយុទ្ធសាស្ត្រមួយនេះបានខ្លាយជាយុទ្ធសាស្ត្រដ៏អស្ចារ្យបំផុតនៅលើទីផ្សារអ៊ីនធឺណិតក្នុងការបង្កើតកម្មវិធី application បង្ហោះលក់នៅជុំវិញពិភពលោកនាពេលក្រោយមកទៀតនោះឯងវាកើតឡើងព្រោះតែសំណាងពោលគឺនៅពេលយើងស្ថិតក្នុងស្ថានភាពទន់ស្រោហេតុឯកធររបស់ក្រុមហ៊ុនកំពុងតែអស់តែម្ដងបន្តិចម្ដងបន្តិចហើយត្រូវមកអង្គុយចាំស្ដាប់ការឆ្លើយតបពីទីផ្សារមេស៊ីរៀបរាប់តាមបទពិសោធន៍ខ្ញុំផ្ទាល់ឬរបស់ពួកវិនិយោគិតទាំងឡាយក៏ប្រហាក់ប្រហែលគ្នានេះដែរពោលគឺពេលក្រុមហ៊ុនត្រូវប្រឈមនឹងការខ្វះខាតហើយត្រូវស្ថិតក្នុងស្ថានភាពវិបត្តិដ៏ធ្ងន់ធ្ងរនោះយើងនឹងចាប់ដើមយល់មួយរំពេចថាមែនតើទៅយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យក្រុមហ៊ុនអាចរស់រានតទៅមុខទៀតបានពេលយើងអង្គុយក្នុងការិយាល័យដើម្បីបង្កើតទំនិញឲ្យលក្ខណៈល្អឥតខ្ចោះបង្កើតផលិតផលមួយឲ្យកាន់តែល្អប្រសើរឡើងជាងមុនដើម្បីជាប្រយោជន៍ដល់ក្រុមហ៊ុនតែបញ្ហាស្ថិតនៅត្រង់ថាពួកយើងមិនមែនជាអតិថិជនទេ Jeff Tibel CEO របស់ក្រុមហ៊ុន Don and Brunswick Corp បានលើកឡើងStephen ប្រាប់ថាប្រជ័យគឺជាវិធីតែមួយគត់ដែលធ្វើឲ្យមុខជំនួញអាចរីកចម្រើនបានព្រោះវាជាវិធីតែមួយគត់ដែលអ្នកមានឱកាសបានរៀនសូត្រយ៉ាងពិតប្រាកដពេលគេនិយាយអំពីរឿងនេះគេមិនត្រឹមតែសំអាងលើគ្រឹះស្ដីខាងទស្សនវិជ្ជាប៉ុណ្ណោះទេព្រោះមុននឹងក្លាយជាវិនិយោគិនគេជានិស្សិតថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ជំនាញផ្នែកសតិបញ្ញានៅសាកលវិទ្យាល័យ Brown ការដែលគេអាចចូលរៀននៅទីនោះបានក៏ព្រោះតែគេហ៊ានប្រកែកជាមួយគ្រូដឹកនាំយ៉ាងតឹងសរសៃក៏ថាអ៊ីនធឺណិតគឺជាគ្រូបាទ Silver គឺវិនិយោគិនដែលមានលក្ខណៈពិសេសច្រើនទាំងបុគ្គលិកលក្ខណៈល្អរហ័សរហួនខ្សែផ្នែកមុតនិងមានភាពទាក់ទាញខ្លាំងដែលវាជាលក្ខណៈសម្បត្តិចាំបាច់ដែលត្រូវមានដូចជាស្ថាបនិកក្រុមហ៊ុនជាច្រើនផ្សេងទៀតដូចនេះដែរគេមានសមត្ថភាពអាចបញ្ចេញគំនិតបានលឿននិងបានច្រើនបំផុតស្មើនឹងអ៊ីនធឺណិតគឺជាគូបាតតែមួយក្នុងកម្រិតអត្រាមួយគំនិតក្នុងមួយនាទីដែលរួមសំជាមួយនឹងគំនិតបែបទស្សនវិជ្ជាគឺស្ដីការគ្រប់គ្រងគឺស្ដីវិជ្ជាសាស្ត្រព្រមទាំងគឺស្ដីខាងផ្នែកសតិបញ្ញាដែលគេឆ្លាតចូលចិត្តរួមបញ្ចូលគ្នាគេក៏មានលក្ខណៈប្រហាក់ប្រហែលនឹង skill man ដែលពោលថាប្រជ័យគឺជាការរៀនសូត្រយ៉ាងស្ទាត់ជំនាញប៉ុន្តែខុសគ្នានៅត្រង់ថាគេមិនត្រឹមតែគិតថាប្រជ័យគឺជាវិធីដែលធ្វើឲ្យមានការរៀនសូត្របានលឿនប៉ុណ្ណោះទេវាថែមទាំងជាវិធីតែមួយគត់ដែលធ្វើឲ្យមានការរៀនសូត្រផងដែរគូក្បាលគឺជាគ្រឿងចក្រនៃប្រជ័យគេនិយាយប្រាប់ខ្ញុំពេលអ្នកកើតមកមានកោសិកាប្រសាទគ្រប់គ្រាន់លុះដល់អាយុ4ឆ្នាំកោសិកាប្រសាទទាំងនោះនឹងតបជាប់គ្នាគ្រប់កោសិកាទាំងអស់ប៉ុន្តែទន្ទឹមគ្នានោះដែរគូក្បាលនឹងចាប់ដើមកាត់កោសិកាដែលមិនចាំបាច់ចោលហើយបង្រួមខ្លួនឲ្យទួលពេលគូក្បាលបង្រួមខ្លួនគឺពេលដែលអ្នករៀនសូត្រពីប្រជ័យស្ទីលបែបប្រាប់សាក់នឹងគិតដល់គ្រាចុងក្រោយរបស់អស់ដែលលោកអ្នកបានរៀនពីជំនាញថ្មីៗលោកមើលសំបីតែការហាត់ប្រើកម្មវិធី
ធីដែលមានតារាងដូច9លើកដំបូងការលេងវាយសីជាលើកដំបូងឬការដុតនំខេកជាលើកដំបូងដែរពេលអ្នកមើលប្រព័ន្ធដូចតែធ្វើឬអានវិធីធ្វើវាហាក់ដូចជាងាយស្រួលគ្មានអ្វីគួរឲ្យស្មុគស្មាញទាល់តែសោះប៉ុន្តែនៅពេលអ្នកសាកល្បងធ្វើដោយខ្លួនឯងវិញស្ដាប់តែគ្រប់យ៉ាងមិនដូចការគិតទៅវិញដូចជាធ្វើបាត់តួលេខហើយរកវិញមិនឃើញគ្រប់សីរហ័សរប៉ាត់របាយគ្មានទិសដៅឬមួយវិញមិនទៅណានៅមួយកន្លែងធ្លាក់នៅក្បែរក្បែរខ្លួនអ្នកទៅវិញចំណែកនំខេកខ្លាយទៅជាមនុស្សដុំម្សៅជ្រាយប៉ែប៉ែទំហំកន្លះអិនទៅវិញអ្នកប្រហែលជាត្រូវចោះចាញ់តាំងពីពេលនោះមកម្ល៉េះប៉ុន្តែបើអ្នកសាកល្បងធ្វើម្ដងហើយម្ដងទៀតអ្នកនឹងមានអារម្មណ៍ហាក់ដូចជាអស់សង្ឃឹមរហូតពីមួយលើកប៉ុន្តែនោះពេលវេលាកន្លងផុតទៅមួយរយៈបាតុភូមិមួយចំនួនក៏លេចចេញជារូបរាងឡើងទោះថាអាចកាត់ឡើងដោយសៃដន់ក៏ដោយប៉ុន្តែលើកនេះគឺគ្រប់សៃហោះទៅបានឆ្ងាយតាមទិសដៅដែលអ្នកចង់បានហើយក្តីរីករាយក្នុងចិត្តអ្នកក៏ខុសឆ្ងាយមកពីព្រៀមព្រោះតែអ្នកធ្វើបានសម្រេចជាលើកដំបូងរបស់ខ្លួនឯងអារម្មណ៍នេះជាប្រព័ន្ធនៃការផ្ដល់រង្វាន់របស់ខ្លួនបានសារធាតុដែលហៅថាដូប៉ាមីនមានតួនាទីជាច្រើនយ៉ាងនៅក្នុងខ្លួនបានសារធាតុនេះមានទំនាក់ទំនងជាមួយអ្វីគ្រប់យ៉ាងចាប់ពីរោគផាគីនសាន ផ្ដល់អាការៈញៀនហេរ៉ូអ៊ីនតែមានរឿងមួយដែលសារធាតុនេះបំពេញតួនាទីជាប្រចាំគឺការគ្រប់គ្រងប្រព័ន្ធដល់រង្វាន់វាប្រៀបដូចជាគ្រូផ្ដល់រង្វាន់កាយមាសដល់សិស្សដែលធ្វើដំណាត់បានត្រឹមត្រូវហើយបន្ថែម sticker ឲ្យមួយឬពីរបន្ទះទៀតបាទធ្វើបានល្អបំផុតនៅក្នុងថ្នាក់រៀននៅពេលអ្នករំពឹងចង់បានអ្វីមួយកម្រិតនៃសារធាតុដូប៉ាមីននឹងកើនឡើងខ្ពស់ទៅតាមការរំពឹងទុកនោះហើយបើរឿងនោះមិនបានកើនឡើងដោយការរំពឹងទុកនោះទេវានឹងធ្លាក់ចុះយ៉ាងគំហុកមកវិញយើងអាចដឹងពីការឡើងចុះនៃសារធាតុនេះបានក្នុងស្ថានភាពអារម្មណ៍ដែលរីករាយនិងមួម៉ៅប៉ុន្តែស្ទីវេប្រាប់ថាអ្វីដែលយើងមិនអាចសង្កេតឃើញនោះគឺតួនាទីឬដំណើរការដែលដូប៉ាមីនទៅកាត់បន្ថយការតបភ្ជាប់ក្នុងប្រព័ន្ធប្រសាទប្រសាទរបស់យើងនៅពេលការព្យាករណ៍របស់យើងសម្រិតត្រឹមត្រូវកម្រិតដូប៉ាមីននឹងនៅត្រឹមត្រង់ចំណុចខ្ពស់នោះហើយធ្វើឲ្យទំនាក់ទំនងនៃទង្វើនិងទង្វើពន់នោះកាន់តែស្អិតរមួតថែមទៀតនៅពេលខ្ញុំវាសុទ្ធនឹងស្កលលាយបញ្ចូលគ្នាហើយទុកចោលរយៈពេល5នាទីនំខេកនឹងទន់ល្មើយហើយឡើងធំប៉ុន្តែបើរឿងដែលយើងកំពុងទុកនោះមិនកើតឡើងទេទំនាក់ទំនងនោះនឹងចុះខ្សោយខ្ញុំគិតថាបើខ្ញុំលើកដៃវាយដូច្នេះនោះគ្រាប់សីនឹងហោះទៅខាងស្ដាំទៅតើប៉ុន្តែវាបែកជាមិនទៅទៅវិញដូច្នេះមនុស្សអាចចេះជំនាញបានដោយការហ្វឹកហាត់ដោយខ្លួនឯងមិនមែនសម្លឹងមើលអ្នកដទៃធ្វើហើយចេះឬក៏ចេះពីការបង្កើតគ្រឹះស្ដីរវាងរូបជានៃគ្រាប់សីឡើងមកនោះទេការពិតណាស់ដែលមនុស្សអាចមានទេពកោសល្យពិសេសពីកំណើតនិងអាចមានប្រៀបជាងអ្នកដទៃមនុស្សដូចខ្ញុំនេះទោះបីខំប្រឹងវឹកហាត់មួយថ្ងៃ10ម៉ោងក៏ប្រហែលមិនទទួលការជ្រើសរើសឲ្យចូលក្រុមរបាំបាឡេបូសយបាប៊ីឡូនឬចូលរៀនមុខវិជ្ជារូបវិទ្យានៅ MIT នោះទេទោះបីជាយ៉ាងណាមនុស្សដែលមានទេពកោសល្យពីកំណើតក៏មិនប្រកាសថាគេអាចចូលរៀននៅស្ថាប័នល្បីៗបាននោះដែរបើគេមិនហ្វឹកហាត់មុខវិជ្ជាទាំងនោះឲ្យបានញឹកញាប់ការបណ្តោយឲ្យកំហុសឆ្គងកើតឡើងញឹកញាប់ជាមួយនឹងអារម្មណ៍ជ័យជំនះដែលកើតឡើងម្ដងម្កាលនឹងជួយបង្កើនភាពរឹងមាំដល់ប្រព័ន្ធសរសៃប្រសាទដែលរងចាំប្រាប់រាងកាយរបស់គេថាតើនឹងសម្ដែងកាយវិការដល់រស់រវើកនៅលើថវិកាឬក៏នឹងដោះស្រាយសម័យការគណិតវិទ្យាបានយ៉ាងដូចបន្តិចរឿងដែល Skillman Steve Bell Mansi និងអ្នកគ្រឹះស្ដីផ្នែកគ្រប់គ្រងផ្សេងទៀតរាប់រយអ្នកកំពុងតែប្រាប់យើងគឺ
ក្រុមការងារដែលធ្វើការប្រកបដោយប្រសិទ្ធភាពពួកគេទន្ទឹមរង់ចាំការមានការរៀនទៅតាមធម្មជាតិរបស់ពួកក្បាលពុំមែនព្យាយាមប្រាច្បាប់ទម្លាប់នានាជំនួសការរៀនទេពួកគេងាយប្រាជ័យហើយមានកំហុសឆ្គងញឹកញាប់ដែលស្ទីបែលហៅថាប្រាជ័យបែបវិនិច្ឆ័យបុរសគេនិយាយថានៅពេលមនុស្សភាគច្រើនងាកត្រឡប់ទៅមើលភាពជោគជ័យរបស់ខ្លួនវិញពួកគេនឹងដឹងថាវាកើតឡើងពីកំហុសដ៏ច្រើនរាប់មិនអស់ដែលជាការជួយត្រួសត្រាយផ្លូវឆ្ពោះទៅរកជោគជ័យពិតប្រាកដស្ទីបែលគឺបុគ្គលច្បាស់លាស់ពីប្រាជ័យពេលគេគ្រប់គ្រងមុខជំនួញនៅ Don and Bradstreet Creek Debility សាខាក្រុមហ៊ុនរបស់ Don and Bradstreet ដែលផ្ដល់សេវាកម្មប្រឹក្សាយោបល់ខាងផ្នែកឥណទានដល់បណ្ដាក្រុមហ៊ុនជំនួញធំៗនៅពេលនោះក្រុមហ៊ុនត្រូវស្ថិតក្នុងស្ថានភាពជាប់គាំងមិនខាតទុនច្រើនទេតែក៏ពុំបានទទួលជោគជ័យអ្វីជាដុំកំភួនដែរគេបានសម្រេចចិត្តថាគេត្រូវយកប្រាជ័យធ្វើជាគន្លឹះសំខាន់សម្រាប់ក្រុមហ៊ុនឲ្យបាននៅរាត្រី1ស្ទីបែលភរិយានិងលេខារបស់គេបានយកស្រាមួយដបនិងថ្នាំពណ៌ពីរបីធុងចូលទៅក្នុងការិយាល័យក្រុមហ៊ុនហើយសរសេរពាក្យពេចន៍តាក់ទងនឹងប្រាជ័យនៅលើជញ្ជាំងការិយាល័យស្ទើរតែពេញមួយយប់លុបព្រឹកឡើងពេលចូលធ្វើការមានបុគ្គលម្នាក់ឈ្មោះ Jeff បានសរសេរអំពីប្រាជ័យដ៏ធំបំផុតរបស់ខ្លួនលើជញ្ជាំងនោះដែរក្រោយមកបុគ្គលផ្សេងផ្សេងទៀតក៏ចាប់ផ្ដើមសរសេររឿងរបស់ពួកគេតាមបន្តមកដែរស្ទីបែលប្រាប់ថាការនោះគេដឹងថាគេធ្វើបានសម្រេចគឺនៅពេលដែលបានលើបុគ្គលម្នាក់ស្នែងដាក់មិត្តរួមការងារដោយចៃដឹងថាតើហេតុអ្វីបានជាឯងទៅក្រុមទៅសរសេរលើជញ្ជាំងនោះគេពួកយើងនឹងអាចបានរៀនពីកំហុសឆ្គងរបស់ឯងខ្លះសូម្បីតែនៅក្នុងឯកសារវាតម្លៃទិដ្ឋផលការងាររបស់ខ្លួនផងក៏ skill បែបទុកចន្លោះឲ្យសរសេររៀបរាប់ពីកំហុសឆ្គងដែរវាគឺជាពេលវេលាដ៏ល្អគេនិយាយព្រោះយើងចង់ដឹងថាបុគ្គលធ្វើខុសអ្វីខ្លះតើពួកគេប្រាជ័យគ្រប់គ្រាន់ហើយឬនៅហើយតើគេបាននិយាយឲ្យនរណាស្ដាប់ខ្លះទេការធ្វើបែបនេះមិនមែនមានន័យថានិយាយដើមក្រុមហ៊ុននោះទេតែជាការគណនាអំពីហានិភ័យអ្នកមិនចង់ប្រាជ័យច្រើនពេកនោះទេមែនស៊ីនិយាយតាមការពិតវាគឺជាការដួលរលំហើយក្រោកឈរឡើងវិញបោះសម្អាតធូលីដីហើយបន្តដំណើរទៅមុខទៀតនឹងឯងស្ទីបដែលក៏យល់ស្របដែរថាវាគឺជាការក្តាប់ឱកាសដ៏ស្ែកឆ្លាតបំផុតមិនមែនជាការដួលរលំដើម្បីស្វែងរកប្រាជ័យម្ដងទៀតនោះទេគេនឹងចាប់ផ្ដើមមានការប្រុងប្រយ័ត្នជានិច្ចហើយដាច់ខាតមិនយករបស់មានតម្លៃណាមួយទៅផ្សងនឹងគ្រោះថ្នាក់ឡើយព្រមទាំងរិះរកគ្រប់វិធីដើម្បីធ្វើឲ្យជឿជាក់ថាប្រាជ័យនឹងមិនធ្វើឲ្យមានផលប៉ះពាល់ខ្លាំងជ្រុលពេកទេការធ្វើបែបនេះហានិភ័យមានតិចតួចក្នុងកម្រិតមួយដែលអាចគ្រប់គ្រងបាននឹងជាវិធីតែមួយគត់ដែលនាំយើងឆ្ពោះទៅរកចំណោយមួយដែលត្រឹមត្រូវបំផុតថាតើវិធីណាមួយដែលមានប្រសិទ្ធភាពបំផុតដោយដែលម៉ាស៊ីបានលើកឡើងថាពិតណាស់ថាប្រាជ័យគឺជារឿងមួយដ៏សែនពិបាកបំផុតនៅក្នុងសភាពបច្ចុប្បន្នកម្រិតដូប៉ាមីនដែលធ្លាក់ចុះនោះប្រហែលជាកំពុងធ្វើប្រតិកម្មខ្លាំងនៅក្នុងខួរក្បាលតែវាមិនអាចធ្វើឲ្យយើងធូរស្បើយឡើយគួរឲ្យសោកស្ដាយដែលអារម្មណ៍បែបនេះគឺជារឿងធម្មជាតិហើយប្រាជ័យនឹងធ្វើឲ្យយើងពិបាកចិត្តព្រោះវាជាដំណើរការដែលខួរក្បាលនិយាយថាធ្វើដូចឆ្នាំទៀតហេតុនេះហើយទើបស្ទីបែលខំប្រឹងប្រែងជាខ្លាំងក្នុងការអូសទាញសហការីឲ្យជឿជាក់ថាប្រាជ័យគឺជារឿងល្អដូច្នេះបើយើងចង់ឲ្យប្រជាពលរដ្ឋក្នុងសង្គមទទួលការសិក្សាល្អកម្លាំងពលកម្មមានជំនាញនិងសង្គមមានភាពល្អប្រសើរ
យើងត្រូវខំប្រឹងដូចគេក្នុងការអូសទាញមនុស្សឲ្យជឿថាពួកគេមានក្តីព្យាយាមគ្រប់គ្រាន់ដើម្បីអភិវឌ្ឍខ្លួនឯងអ្វីដែលផ្ទុយនឹងប្រជ័យពុំមែនជាសមត្ថភាពទេតែជាភាពទទេស្អាតខ្ញុំក៏ជាមនុស្សមានទម្លាប់ទាំងអស់ដូចអ្នកនិពន្ធជាច្រើនអ្នកទៀតអញ្ចឹងដែរក្នុងអំឡុងពេលកំពុងសរសេរអត្ថបទនេះខ្ញុំបានបើកមើលអ៊ីមែលលើសពី 3,000 ដងសរសេរបញ្ជីទំនិញដែលត្រូវទិញជាច្រើនសន្លឹករួចក្រវែងចោលជាច្រើនដងឆ្លើយតបនឹងជជែកវែកញែកជាមួយមនុស្សនៅលើ Twitter អស់រយៈពេលជាយូរពីវិធានបទបទដ្ឋានមាសដែលប្រើនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិជានយោបាយសេដ្ឋកិច្ចដ៏សោយបំផុតមិនធ្លាប់មានពីមុនមកតាមពិតទេផ្ញើសារតាម Facebook ស្វែងរកមិត្តចាស់សម័យនៅរៀនដែលបានជួបគ្នាជាង10ឆ្នាំកើតរូបមន្តសូកូឡាក៏លោកជាមួយនឹងបេរីផ្សំជាមួយនឹងប្រូតេអ៊ីនដ៏ឆ្ងាញ់និងខំប្រឹងស្វែងរកឈ្មោះខ្លួនឯងក្នុង Google ជាច្រើនដងដើម្បីឲ្យប្រកាសថាខ្លួនឯងធ្លាប់មានស្នាដៃនិពន្ធដែលមានមនុស្សចង់អានចង់ដឹងយ៉ាងពិតប្រាកដជាដើមប្រកបណាស់មនុស្សជាច្រើនចូលចិត្តមានលក្ខណៈថ្ងៃស្អែកវាជារឿងធម្មតាប៉ុន្តែសម្រាប់អ្នកនិពន្ធវាជារឿងគ្រោះថ្នាក់បំផុតសម្រាប់អាជីពរបស់ខ្លួនបណ្ដាធិការម្នាក់បានរៀបរាប់ពាក់ព័ន្ធនឹងសិភៅដំបូងដែលនាងបានទទួលភារកិច្ចជាអ្នកត្រួតពិនិត្យគឺនៅចុងទសវត្សរ៍ទី90ប៉ុន្តែសិភៅនោះចុះកិច្ចសន្យាចាប់ផ្ដើមនិពន្ធតាំងពីឆ្នាំ1972មកម្ល៉េះថ្ងៃមួយខ្ញុំសាកសួរមិត្តរួមការងារឆ្នាំនឹងមានគេឈ្មោះគួសមម្នាក់ថាតើគេអាចសរសេរអត្ថបទដែលមានពាក្យរហូតដល់ទៅ 8,000 ពាក្យបានដោយរបៀបណាគឺដូចនេះគេដើរដំបូងអស់ខ្ញុំទុកវាចោល 2-3 សប្តាហ៍សិនក្រោយមកទៅចាប់ដើមសរសេរពោលគឺក្នុងអំឡុងពេលនោះខ្ញុំក្រោកឡើងពីដេកចេញទៅបោះសម្អាតកន្លែងចតឡានបន្ទាប់មកឡើងទៅលើផ្ទះហើយចុះមកនិយាយពីនេះពីនោះជាមួយភរិយា2ម៉ោងទៀតទីបំផុតពេលវេលាបានកន្លងផុតទៅនៅសល់ត្រឹងតែ2ថ្ងៃខ្ញុំក៏ចាប់ដើមមានអារម្មណ៍ថាសរសេរមិនទាន់ការកំណត់ពេលនោះទៅខ្ញុំចាប់ដើមសរសេរវាឡើងជាច្រើនឆ្នាំកន្លងមកនេះខ្ញុំតែងគិតថាហេតុអ្វីអ្នកនិពន្ធជឿចិត្តរបស់ខ្លាំងម្ល៉េះចំណោយគឺមកពីយើងពូកែខាងភាសាពេកស្ដាប់មើលទៅហាក់ដូចជាមិនគួរឲ្យជឿទាល់តែសោះប៉ុន្តែសូមស្ដាប់ខ្ញុំបន្តិចសិនអ្នកនិពន្ធស្ទើរតែគ្រប់គ្នាជាសិស្សពូកែដែលទទួលបាននិទិអាក្នុងមុខវិជ្ជាអក្សរសាស្ត្រមានករណីលើកលែងខ្លះចំពោះរឿងនិទិហើយករណីដែលអ្នកនិពន្ធចូលចិត្តទុកការងារចោលយូរបំផុតតាមដែលអាចធ្វើបានក៏ជាករណីលើកលែងដែរកាលពីក្មេងមកបង្រៀនវិជ្ជាករគ្រូតែងតែប្រៀនប្រដៅថាក្តីព្យាយាមនៅទីណាជោគជ័យក៏នៅទីនោះប៉ុន្តែសម្រាប់បណ្ដាអ្នកនិពន្ធក្នុងអនាគតបែរជាបញ្ចេញអរិយាប័ត្រឲ្យឃើញផ្ទុយពីនេះទៅវិញថាពាក្យប្រៀនប្រដៅនេះគឺជាពាក្យពុហកបប្រាហើយស្របពេលដែលសិស្សដតីនៅអានសិភៅរដេបរដុបនៅឡើយពួកគេបានអានធួនដល់សិភៅថ្នាក់ខ្ពស់ជាងថ្នាក់របស់ខ្លួន2ឆ្នាំទៅទៀតក្មេងពួកនេះអាចធ្វើលំហាត់អក្សរសិល្ប៍ថ្នាក់ទី5កម្រាស់មួយបាពេញឯណោះនិយាយបែបនេះមិនមែនមានន័យថាពួកគេមិនចេះខុសពីទេតែដោយសារវាត្រឹមតែប៉ុណ្ណឹងវាគ្មានអ្វីជាកំហុសធំដុំសម្រាប់ពួកគេទេតែក៏សារពីកំណាធ្វើឲ្យពួកគេនាំមុខអ្នកដទៃក្នុងថ្នាក់រៀនបានជានិច្ចរឿងនេះផ្ដល់មេរៀនដែលបង្កប់នៅកំហុសដ៏ធំដល់កុមារព្រោះពួកគេយល់ថាជោគជ័យក្នុងទូរនីតិការងារការចេញពីទេពកោសលស្ទើរតែទាំងស្រុងប៉ុន្តែពេលអ្នកខ្លាចជាអ្នកនិ
ពន្ធអាជីពអ្នកត្រូវប្រកួតប្រជែងជាមួយអ្នកដែលមានសមត្ថភាពផ្នែកភាសាខ្ពស់ដូចគ្នានោះកម្រិតរបស់អ្នកអាចមិនមែនជាកម្រិតល្អបំផុតទៀតទេហើយអ្នកអាចគ្មានថ្ងៃត្រឡប់មកឈរនៅត្រង់ចំណុចនោះវិញក៏ថាបានប្រសិនបើនៅក្នុងជីវិតរបស់អ្នកធ្លាប់នាំមុខអ្នកដទៃដោយប្រើទេពកុសលពីកំណើតធ្វើគ្រប់យ៉ាងបានយ៉ាងងាយស្រួលនិងរហ័សរហួននោះរាល់ពាក្យពេចន៍ដែលអ្នកសរសេរចេញមកនឹងជាការធ្វើតេស្តថាតើអ្នកមានសមត្ថភាពកម្រិតណាគ្រប់អត្ថបទជាការបង្ហាញឲ្យឃើញនូវភាពពូកែរបស់អ្នកពេលអ្នកមិនទាន់បានសរសេរអត្ថបទសន្ទរកថាឬអត្ថបទប្រឡំលោកចេញមកទេអ្នកប្រកាសជាគិតថាសមត្ថភាពខ្លួនឯងខ្លាំងពូកែណាស់ពោលគឺមុននឹងចាប់ផ្ដើមសរសេរពិតប្រាកដពីដំបូងអ្នកអាចគិតថាខ្លួនឯងប្រៀបដូចជា Bruce Oscar Will និង George Orwell រួមបញ្ចូលគ្នានៅក្នុងខ្លួនអញ្ចឹងតែនៅពេលសរសេរចប់ខ្លួនអ្នកបែរជាខ្លាយទៅជាអ្នកនិពន្ធរឿងឃាតកម្មក្នុងយុគឆ្នាំ1940ដែលយកកថាខណ្ឌផ្សេងៗជាង100ទំព័រមករៀបរៀងចូលគ្នាដោយប្រើសញ្ញាចុចមាសមកខណ្ឌរវាងកថាខណ្ឌនីមួយៗទៅវិញព្រោះមិនដឹងថាគួរបញ្ចប់ប្រយោគនៅត្រង់ចំណុចណាអ្នកនិពន្ធភាគច្រើនអាចយករួចខ្លួនបានពេលចិត្តដល់ការកំណត់ត្រូវបញ្ជូនស្នាដៃភាពភ័យខ្លាចចំពោះការបញ្ជូនស្នាដៃឲ្យអតិថិជនមិនទាន់ពេលអាចយកឈ្នះភាពភ័យខ្លាចចំពោះការបញ្ជូនការងារដែលគ្មានគុណភាពទៅឲ្យអតិថិជនប៉ុន្តែខ្ញុំសង្កេតឃើញថាមានអ្នកនិពន្ធវ័យក្មេងជាច្រើនបិះតែនឹងប្រជ័យនៅក្នុងអាជីវកម្មរបស់ខ្លួនដោយសារពួកគេភាគច្រើនបញ្ជូនស្នាដៃនិពន្ធមិនទាន់ពេលវេលាកំណត់ពួកគេរៀនចប់ពីសាកលវិទ្យាល័យនិងមានសមត្ថភាពសរសេរប្រយោគដែលមានអត្ថន័យស៊ីជម្រៅដូច្នេះមានន័យថាមិនមែនមកពីពួកគេខ្ជិលឬគ្មានបានការនោះទេគឺមកពីភាពភ័យខ្លាចចំពោះការបញ្ជូនស្នាដៃទៅវាមិនសូវបានល្អដែលជាហេតុធ្វើឲ្យពួកគេមិនហ៊ានសរសេរស្នាដៃអ្វីចេញមកបានសោះឡើយប៉ុន្តែចិត្តវិទូមកពីសាកលវិទ្យាល័យ Stanford ឈ្មោះ Carol Dweck បាននិយាយនៅពេលខ្ញុំស្នើគ្រឹះស្តីនេះឡើង Dweck ជាអ្នកជំនាញចិត្តសាស្ត្រអស់ទាញចិត្តមនុស្សដល់ល្បីល្បាញបំផុតម្នាក់គេបានចំណាយពេលអស់ជាច្រើនឆ្នាំសិក្សាពីប្រាជ័យនិងអេរីយ៉ាបតដែលមនុស្សមានចំពោះប្រាជ័យហើយក៏ដូចអ្វីដែលអ្នកគិតទុកដែរថាគ្មានបុគ្គលណាម្នាក់ប្រាថ្នាចង់បានប្រាជ័យនោះទេក្រៅពីនេះគេបានរកឃើញថាមនុស្សគ្រប់រូបមិនមែនសិតតែឆ្លើយតបនឹងប្រាជ័យដោយអេរីយ៉ាបតអវិជ្ជមានទាំងអស់នោះទេទោះជាមនុស្សដែលនាងបានធ្វើការស្រាវជ្រាវជាមួយភាគច្រើនមិនសូវពេញចិត្តចំពោះស្នាដៃការងារដែលពួកគេធ្វើមិនបានល្អក្តីតែក៏មានអ្នកខ្លះរីករាយជាមួយនឹងបទពិសោធន៍ទាំងនោះពួកគេអាចយកឈ្នះរឿងដែលខ្លួនធ្វើមិនបានល្អយ៉ាងងាយស្រួលដោយហេតុដ៏សមស្របមួយគឺពេលពួកគេប្រាជ័យពួកគេបានទទួលបទពិសោធន៍ពីប្រាជ័យនោះខ្វេកឆ្ងល់ថាតើមកពីអ្វីទៅដែលធ្វើឲ្យមនុស្សក្រុមនេះខុសប្លែកពីមនុស្សទូទៅរហូតដល់ថ្ងៃមួយនៅពេលអង្គុយក្នុងបន្ទប់ធ្វើការនៅសាកលវិទ្យាល័យគូឡុំប៊ីនាងបានត្រួតពិនិត្យលទ្ធផលពិសោធន៍លើកចុងក្រោយជាមួយនិស្សិតថ្នាក់អនុបណ្ឌិតម្នាក់នាងរកឃើញថាអ្នកមិនចូលចិត្តប្រកួតប្រជែងពួកគេគិតថាទេពកោសលជាគុណសម្បត្តិដែលបានកំណត់ថាមានឬគ្មានមកពីកំណើតឯមនុស្សដែលចូលចិត្តប្រកួតប្រជែងពួកគេគិតថាទេពកោសលអាចបណ្ដុះឡើងដោយការហ្វឹកហាត់នេះជាអំឡងពេលនៃការរកឃើញខ្វែកនិយាយនៅពេលនេះនាងអាចបែងចែកប្រភេទមនុស្សបានហើយប្រភេទទី1គឺអ្នកដែលមានផ្នត់គុណផ្នត់គំនិតងប់ក្រឡានិងមួយប្រភេទទៀតមានផ្នត់គំនិតបត់បែនការមានផ្នត់គំនិតងប់ក្រឡាឬបាត់បែននឹងបង្ហាញឲ្យឃើញថាតើអ្នកមានប្រតិកម្មដូចម្ដេចច
ចំពោះការប្រកួតប្រជែងសមត្ថភាពខាងសតិបញ្ញាអ្នកដែលមានផ្នត់គំនិតបត់បែននិងមើលឃើញថាការប្រកួតប្រជែងគឺជាឱកាសក្នុងការអភិវឌ្ឍសមត្ថភាពរបស់ខ្លួននិងអ្នកដែលមានផ្នត់គំនិតងប់ក្រឡានិងមើលឃើញថាការប្រកួតប្រជែងសមត្ថភាពគឺជារឿងដ៏គួរឲ្យធុញទ្រាន់ប៉ុន្តែការរកឃើញថាខ្លួនឯងមិនប្រកែកដូចតាមការរំពឹងទុកមិនមែនជាផ្លូវដើម្បីអភិវឌ្ឍខ្លួនទេវាជាការប្រាប់ឲ្យដឹងថាគេគួរតែទៅរកការងារដែលទុយទាបជាងនេះដូចជាការងារផ្នែកអនាម័យជាដើមអាការៈភ័យខ្លាចក្នុងការបង្ហាញពីចរិតពិតឲ្យអ្នកដទៃដឹងថាខ្លួនជាមនុស្សគ្មានបានការកើតមានច្រើនរហូតដល់ខាងវេជ្ជសាស្ត្រដាក់ឈ្មោះឲ្យថាimposter syndrome ជាអាការៈដែលអ្នកជោគជ័យភាគច្រើនធ្លាប់មានជាពិសេសនារីនារីមនុស្សប្រភេទនេះមិនជឿថាខ្លួនឯងអាចសាងជោគជ័យឡើងមកបាននោះទេហើយតែងភ័យខ្លាចចំពោះការបើកកកាយមុខមាត់ថាខ្លួនជាមនុស្សបោកប្រាស់បំភាន់ភ្នែកអ្នកដទៃហើយដូច្នេះហើយទើបពួកគេសុខចិត្តជ្រើសរើសយកការងារស្រួលៗដែលខ្លួនអាចធ្វើបានធ្វើបានលទ្ធផលល្អដោយមិនប្រថុយប្រថានធ្វើកិច្ចការណាដែលពិបាកស្មុគស្មាញឡើយប្រសិនបើមនុស្សទាំងនេះត្រូវបង្ខំឲ្យប្រឈមមុខនឹងការសាកល្បងដោយខ្លួនមិនបានត្រៀមទុកជាមុនពួកគេអាចប្រើវិធីការពារខ្លួនដែលក្រុមចិត្តវិទូហៅថាកាត់ដៃកាត់ជើងខ្លួនឯងពោលគឺគេធ្វើការងារដែលទាបជាងសមត្ថភាពរបស់ខ្លួនដើម្បីមានលេះអាងនៅពេលខ្លួនធ្វើកិច្ចការមិនបានល្អការកាត់ដៃកាត់ជើងខ្លួនឯងអាចជារឿងដ៏គួរឲ្យតក់ស្លុតបំផុតមួយប៉ុន្តែមានការស្រាវជ្រាវមួយដែលធ្វើរបាយការណ៍ដោយ Effort Hurt បានរកឃើញថាបុរសបានជ្រើសយកការប្រើថ្នាំទប់ស្កាត់សមត្ថភាពរបស់ខ្លួននៅពេលប្រឈមនឹងការងារដែលខ្លួនគិតថាមិនអាចធ្វើបានល្អជាជាងសិក្សាពីការងារនោះឲ្យបានល្អទៅវិញមានសិស្សម្នាក់នៅមើលភាគយន្តនៅយប់មួយមុនថ្ងៃប្រឡងប្រសិនបើគេប្រឡងមិនជាប់គេនឹងមានលេសថាខ្លួនអានបានតិចដោយពំប្រមទទួលស្គាល់ថាខ្លួនមិនចេះនោះទេតែផ្ទុយទៅវិញប្រសិនបើគេប្រឡងបានពិន្ទុល្អគេនឹងសរុបសេចក្តីដែលខ្លួនឯងថាគេមានសមត្ថភាពអស្ចារ្យព្រោះខ្លួនអាចឆ្លើយសំណួរប្រឡងបានទាំងអស់ដោយមិនចាំបាច់អានសៀវភៅឡើយអ្នកនិពន្ធដែលមិនព្រមធ្វើការឬចោលការងារយូររហូតមិនអាចសរសេរចេញស្នាដៃល្អល្អបានមានន័យថាពួកគេកំពុងរកលេសសំស្របដើម្បីសំអាងពីប្រជ័យរបស់ពួកគេនោះឯង Alan de Botton និយាយនៅទីបំផុតការងារនឹងចាប់ដើមមូត្រាតែការភ័យខ្លាចលើការគ្មានស្នាដៃអាចយកឈ្នះលើការភ័យខ្លាចក្នុងការបង្កើតស្នាដៃអន់អន់បានតែសម្រាប់មនុស្សដែលមានផ្នត់គំនិតងប់ក្រឡាវិញចំណុចផ្លាស់ប្ដូរនេះស្ទើរតែមិនអាចកើតឡើងបានឡើយព្រោះពួកគេគ្មានអ្វីខ្លាចជាងការដឹងថាខ្លួនឯងជាមនុស្សមិនទាន់មានគុណសម្បត្តិគ្រប់គ្រាន់នោះទេពាក្យសរសើរគឺជាថ្នាំពុលមនុស្សភាគច្រើនខ្លាចជាជនរងគ្រោះដោយសារពាក្យសរសើរដែលចេញពីមាត់ឪពុកម្ដាយតាំងពីនៅក្មេងៗនិងរងគ្រោះពីប្រព័ន្ធផ្ដល់រង្វាន់លើកទឹកចិត្តនៅក្នុងសាលារៀនអ្វីទាំងនេះបានបង្កើតផ្នត់គំនិតមួយដែលថាទេពកោសលជាពិសេសភាពឆ្លាតជាងអ្នកដទៃគឺជាគុណសម្បត្តិដែលជាប់មកជាមួយខ្លួនពីកំណើតពុំមែនជាអ្វីដែលយើងព្យាយាមបង្កើតឡើងដោយខ្លួនឯងទេផ្នត់គំនិតដែលយើងមាននៅលើជោគជ័យនឹងក្លាយជាចំណងចងភ្ជាប់ជាមួយទង្វើរបស់យើងពេលដែលយើងត្រូវប្រឈមមុខនឹងប្រាជ័យក្នុងការពិសោធន៍ដល់ល្បីបំផុតរបស់ខ្វេកគឺឲ្យក្មេងៗធ្វើកិច្ចការងាយៗហើយនៅពេលពួកគេធ្វើរួច
នឹងទទួលបាននៅពាក្យសរសើរក្មេងៗពាក់កណ្ដាលបានទទួលពាក្យសរសើរថាអូហូកូនធ្វើបានល្អណាស់កូនកូនពិតជាក្មេងឆ្លាតមែនហើយក្មេងជាងពាក់កណ្ដាលទៀតបានទទួលពាក្យសរសើរថាអូហូកូនធ្វើបានល្អណាស់កូនប្រហែលជាខំប្រឹងប្រែងណាស់មែនទេសំបីតែខ្វែកខ្លួនឯងក៏មានការភ្ញាក់ផ្អើលចំពោះឥទ្ធិពលដែលកើតឡើងនេះដែរពោលគឺនៅពេលដែលក្មេងៗទទួលកិច្ចការធ្វើតេស្តមួយទៀតដោយប្រាប់ពួកគេថាចូលជ្រើសរើសកិច្ចការស្រួលមួយនិងពិបាកមួយក្មេងៗដែលទទួលពាក្យសរសើរថាខំប្រឹងប្រែងណាស់ពួកគេជ្រើសរើសយកកិច្ចការដែលពិបាកដោយក្តីត្រេករអាចំណែកឯក្រុមដែលទទួលពាក្យសរសើរថាឆ្លាតភាគច្រើនជ្រើសរើសកិច្ចការស្រួលស្រួលអ្នកប្រហែលជាទេទុករួចហើយថារឿងនេះអាចនឹងមានឥទ្ធិពលក្នុងការអនុវត្តការងារជាក់ស្ដែងជុំទី3នៅពេលក្មេងៗទាំងអស់ទទួលយកកិច្ចការស្រួលស្រួលដូចគ្នាសម្រាប់ក្មេងៗដែលជ្រើសរើសកិច្ចការពិបាកក្នុងជុំទី2បានបង្ហាញឲ្យឃើញពីការរីកចម្រើនយ៉ាងច្បាស់ក្រឡែតតែក្មេងៗដែលជ្រើសរើសការងារដែលខ្លួនធ្វើបានល្អបែរជាមានឥទ្ធិផលការងារអន់ជាងសាកល្បងគិតពីវិធីដែលមនុស្សចាស់និយាយទៅកាន់ក្មេងៗល្អមើលពួកគេនិយាយថាកូនជាក្មេងល្អណាស់កូនឆ្លាតណាស់កូនគួរឲ្យស្រឡាញ់ណាស់គឺមានអត្តន័យដែលយើងបានបង្កប់នៅក្នុងពាក្យសរសើរទាំងនោះថាអ្វីដែលយើងបានសរសើរទៅនោះជាគុណសម្បត្តិដែលក្មេងៗមានពីកំណើតមិនមែនកើតពីការរៀនសូត្រឬអភិវឌ្ឍឡើងមកនោះទេពាក្យទាំងនោះពួកគេស្ពាយពីសាលាមកផ្ទះផងដែរជាពិសេសក្មេងៗដែលមានទេពកោសល្យពីកំណើតល្អជាងក្មេងដទៃរឿងដែលខ្វែកជឿនិងធ្វើនិទោសឲ្យឃើញគឺមនុស្សយើងអាចអភិវឌ្ឍខ្លួនឯងបានដោយការប្រកួតប្រជែងនាងបានបន្ថែមទៀតថាសមត្ថភាពពីកំណើតមានកត្តាប្រែប្រួលជាច្រើនអ្វីដែលនាងព្យាយាមចង់អល់បង្ហាញគឺការផ្ដល់ភាពសំខាន់ទៅលើសមត្ថភាពពីកំណើតឆានជាងគុណភាពនៃការអភិវឌ្ឍខ្លួនឯងនេះគឺជាការបំផ្លាញសក្តានុពលរបស់ក្មេងៗជាពិសេសក្មេងៗដែលមានទេពកោសល្យពីកំណើតតែម្ដងក្មេងៗដែលអានសៀវភៅលឿននាំមកគេដោយពុំបានទទួលការមើលថែទាំឬពាក្យណែនាំច្រើននឹងទទួលបានពាក្យកោតសរសើរថាឆ្លាតខ្វែកនិយាយក្មេងទាំងនោះយល់ថាការធ្វើជាមនុស្សឆ្លាតមិនមែនជាការយកឈ្នះឧបសគ្គទេតែជាការឃើញការងារជារឿយៗហើយនៅពេលពួកគេចូលរៀននៅសាកលវិទ្យាល័យឬរៀនថ្នាក់បញ្ញាបត្រជាន់ខ្ពស់កិច្ចការពិបាកប៉ិនប្រកបចាប់ផ្ដើមកើតឡើងយុវជនទាំងនេះមិនដឹងថាខ្លួនឯងត្រូវធ្វើអ្វីខ្លះដើម្បីទប់ទល់នឹងស្ថានភាពលំបាកលំបិនអស់ទាំងឡើយសាកត់ទៅដល់សាលាភាសាលោកមើលគេពោបន្ថែមសាលាទាំងនោះមានកម្មវិធីសម្រាប់ក្មេងមានទេពកោសល្យខ្ញុំមិនមែនចង់និយាយថាมันគួរមានកម្មវិធីបែបនេះទេព្រោះក្មេងៗគួរតែមានការប្រកួតប្រជែងនៅក្នុងខ្លួនពួកគេស្រាប់ទៅហើយប៉ុន្តែការប្រើពាក្យពេចន៍ទៅវិញទេដែលខ្ល้ายជាបញ្ហាស្មុគស្មាញការសិក្សាជ្រាវជ្រាវដំបូងតាក់ទងនឹងចរិតកាត់ដៃកាត់ជើងខ្លួនឯងដោយ Steven Berglass and David Chon បានធ្វើការពិសោធន៍លើក្រុមគំរូមួយដោយផ្ដល់កម្រងសំណួរមួយដែលពួកគេមិនអាចរកចម្លើយត្រឹមត្រូវបានតែប្រកាសលទ្ធផលថាពួកគេធ្វើបានពិន្ទុល្អណាស់ទាំងដែលក្រុមនេះពុំដឹងតัวតែសោះថាខ្លួនឯងធ្វើបានដោយរបៀបណាសុំសង្កត់កម្រងសំណួរដែលចែកឲ្យនោះគ្មានចម្លើយណាមួយដែលត្រឹមត្រូវសម្រាប់ឲ្យជ្រើសរើសទេហើយដូច្នេះទៅពួកគេមិនដឹងថាខ្លួនឯងត្រូវធ្វើសារថ្មីឡើងវិញដោយរបៀបណាមន
នុស្សក្រុមនេះបានទទួលការកោតសរសើរថាខ្លួនអស្ចារ្យទាំងដែលពុំដឹងថាតើការសន្និដ្ឋានបែបនេះអាចកើតឡើងដោយវិធីណាក៏ដោយ Berkeley ប្រាប់ New York Times ថារឿងដែលខ្លួននឹងសហការីមើលឃើញបន្ទាប់ពីនោះគឺការបំផ្លាញប្រសិទ្ធភាពរបស់ខ្លួនដែលធ្វើឡើងដើម្បីការពាររូបភាពបំភាន់ផ្នែកដែលថាពួកគេមានសមត្ថភាពគ្រប់គ្រាន់នោះប្រព័ន្ធអប់រំរបស់យើងស្ទើរតែបង្កើតឡើងដើម្បីតម្រូវតាមក្រុមមនុស្សដែលមានផ្នែកគំនិតងប់ក្រឡាចូលសាកិតដល់ថ្នាក់រៀនភាសាអង់គ្លេសទូទៅលោកមើអ្នកត្រូវអានស្នាដៃកម្ពុជារបស់អ្នកនិពន្ធល្បីឈ្មោះផ្លាស់ប្ដូរយោបល់គ្នាក្នុងបន្ទប់រៀនថាស្នាដៃនោះចង់និយាយពីអ្វីអ្នកនិពន្ធប្រើពាក្យពេចន៍ប្រយោគនិងវោហារស័ព្ទដូចម្ដេចដើម្បីបង្ហាញពីអត្ថន័យនោះអ្នកត្រូវចាំអត្ថន័យជាច្រើនដើម្បីទុកឆ្លើយនឹងវិញ្ញាសាប្រឡងក្នុងថ្នាក់រៀនឬអាចប្រើជាប្រយោជន៍នៅពេលណាត់ជួបសង្សារជាលើកទី2ជាដើមភាគតិចបំផុតដែលមាននរណាម្នាក់ប្រាប់ឲ្យសិស្សាអានច្បាប់ពង្រៀងនៃស្នាដៃទាំងនោះអ្វីដែលពួកគេអានគឺស្នាដៃដែលត្រូវបានសម្រួលអត្ថន័យយ៉ាងផ្ចិតផ្ចង់ដោយអ្នកនិពន្ធនិងបណ្ឌាធិការរហូតដល់ជាស្នាដៃដ៏ប្រណិតរួចសាច់ទៅហើយពេលគ្រូសួរថាត្រង់ចំណុចនេះតើអ្នកនិពន្ធចង់និយាយពីអ្វីគ្មាននរណាហ៊ានឆ្លើយថាខ្លួនក៏មិនដឹងដែរឬប្រយោគនោះជាគំនិតគោលក្នុងច្បាប់ពង្រៀងលើកដំបូងហើយគេភ្លេចកាត់ចោលពេលកែសម្រួលនោះទេខ្ញុំធ្លាប់ចូលរៀនមុខវិជ្ជាអក្សរសាស្ត្រអង់គ្លេសម្ដងគឺជាវគ្គសិក្សាតាក់ទងនឹងស្នាដៃនិពន្ធរបស់ Mark Twain បង្រៀនដោយលោកសាស្ត្រាចារ្យ Greg Canfield នៅ Scottsdale Pence នៅក្នុងថ្នាក់យើងផ្ដោតសំខាន់តែទៅលើស្នាដៃដែលមិនទាន់សម្រេចស្នាដៃពង្រៀងនិងស្នាដៃដែលធ្វើមិនសូវបានល្អហើយជាលទ្ធផលស្ដែងចេញមកគឺសូម្បីតែអ្នកនិពន្ធលំដាប់សាស្ត្រាចារ្យម្នាក់នោះក៏នៅតែមានថ្ងៃសរសេរមិនចេញដូចគ្នាដែរបន្ទាប់ពីមុខរបររបស់ពុំមានវិបត្តិខ្វេនបានចំណាយពេលវេលាភាគច្រើននៅអំឡុងពេលទសវត្ស1890ទៅលើការបង្រៀននិងនិពន្ធស្នាដៃដ៏គួរឲ្យធុញទ្រាន់ជាច្រើនដែលចេញមកស្ទើរតែស្មើនឹងអត្រាការផលិតរបស់តាមរោងចក្រគឺគ្រាន់តែដើម្បីរកប្រាក់ឲ្យបានគ្រប់គ្រាន់ដើម្បីបង់ថ្លៃផ្ទះនិងសងបំណុលគេប៉ុណ្ណោះប៉ុន្តែស្ទើរតែគ្មានថ្នាក់បង្រៀនអក្សរសាស្ត្រអង់គ្លេសណាមួយលើកយកស្នាដៃដែលខ្វេនសរសេរក្នុងអំឡុងពេលនោះមកបង្រៀនសោះឡើយសិស្សដែលរៀនមុខវិជ្ជាភាសាអង់គ្លេសស្ទើរតែគ្រប់កន្លែងក៏បានអានរឿង Huckleberry Finn ជាច្រើនដែលស្ទើរតែគ្មាននរណាម្នាក់បានអានស្នាដៃអន់អន់ដែលត្រូវបានគេបោះចោលដូចជា Tom Sawyer Detective Pete Dinhit Wilson នោះទេខ្ញុំចាញ់គេច្រើនណាស់ព្រោះសំបីតែក្នុងថ្ងៃដែលខ្វេនសរសេរពុំចេញតតែសោះតែស្នាដៃរបស់គេនៅតែល្អជាងស្នាដៃដ៏ល្អបំផុតរបស់ខ្ញុំគ្រាន់តែខុសគ្នាត្រង់ថាកលលៀតរវាងស្នាដៃល្អនិងអន់របស់ខ្ញុំវាខ្លីជាងរបស់គេឆ្ងាយណាស់សាកិតពិចារណាដល់បន្ទប់ពិសោធន៍វិទ្យាសាស្ត្រទៅមើលក្នុងថ្នាក់រៀនច្រើនតែមានគ្រឹះស្ដីដែលអះអាងថាត្រឹមត្រូវហើយប៉ុណ្ណោះគ្មានរឿងណាតាក់ទងនឹងអ្នកជឿទៅលើពន្លឺអិនរ៉េឬអ្នកដែលនិយាយថាមនុស្សមានក្រូម៉ូសូម48គូឬអ្នកដែលមើលឃើញស្ទឹងដងអូនៅលើភពព្រះអង្គារដោយក្តីស្រមៃសម័យនោះទេពេលយើងអានគ្រឹះស្ដីវិទ្យាសាស្ត្រដែលមនុស្សទូទៅជឿថាមិនមែនជាការពិតដូចជាទស្សនៈតាក់ទងនឹងការវិវត្តរបស់ឡាម៉ាមនោមយធិឬការដែលភវៈមានជីវិតការ
ើតឡើងដោយខ្លួនឯងពីភវៈគ្មានជីវិតអ្នកដែលមានជំនឿក្នុងរឿងនេះនឹងត្រូវគេចាប់ទុកថាជាមនុស្សគួរឲ្យអស់សំណោចបើទោះបីជាក្នុងចំណោមអ្នកទាំងនោះមានមនុស្សជាច្រើនជាអ្នកវិទ្យាសាស្ត្រធ្លាប់មានកេរ្តិ៍ឈ្មោះល្បីនិងកសាងគុណសម្បត្តិដល់សាខាមុខវិជ្ជារបស់ខ្លួនជាច្រើនក៏ដោយនៅពេលយើងកោតសរសើរអ្នកដែលមានគុណសម្បត្តិយើងស្ទើរតែមិនបានចាប់អារម្មណ៍លើគ្រឹះស្ដីខុសដែលគេទាំងនោះបានរិះគិតឡើងមកដែរអាយសាក់ញូថុនធ្លាប់ជាគីមីវិទូដែលខំប្រឹងប្រែងខ្លាំងទន្ទឹមគ្នានេះលីនឹសពូលីងដែលគ្រាន់តែជាអ្នកពិសោធន៍រឿងសារធាតុវីតាមីនលេងឯងសោះសត្វតែទទួលបានរង្វាន់ណូបែលសាខាគីមីទៅវិញបុគ្គលម្នាក់នេះហើយដែលធ្វើឲ្យមានជំនឿមិនត្រឹមត្រូវថាការបរិភោគសារធាតុវីតាមីន C ក្នុងបរិមាណច្រើននឹងជួយព្យាបាលជំងឺប្រសាទអ្នកមិនធ្លាប់បានឃើញកំហុសឆ្គងឬការតស៊ូទេខ្វែកនិយាយគ្មានអ្វីផ្លែកនោះទេបើសិស្សនិស្សិតជឿថាការខ្លាចជាអ្នកនិពន្ធឆ្នើមកើតចេញពីការមិនសរសេររឿងអន់អន់នោះសំណាងមិនល្អសោះដែលស្នាដៃនិពន្ធរបស់យើងតែងប្រឈមនឹងកថាខណ្ឌរដេបរដប់អានមិនយល់ន័យការជ្រើសរើសប្រើវោហារស័ព្ទក៏ពិបាកនិងមិនដឹងថាត្រូវបញ្ចប់សេចក្តីត្រង់ណាទៅល្អការដែលត្រូវប្រយុទ្ធតតាំងជាមួយអារម្មណ៍គ្មានលំនឹងគ្រូគង្វាលស្ទីវិនគ្វីទ្រីកលើកឡើងក៏ព្រោះយើងយកការងារដែលមិនទាន់សម្រិតសម្រាំងរបស់ខ្លួនទៅប្រៀបធៀបជាមួយការងាររបស់អ្នកដទៃដែលសម្អិតសម្អាងរួចហើយដោយការអេះខ្លួនខ្ញុំបានសារភាពនឹងខ្វែកថាខ្ញុំជាមនុស្សមានផ្នែកគំនិតបែបងប់ក្រឡាការសរសេរសៀវភៅមួយក្បាលនេះឡើងចាត់ទុកថាមិនគួរឲ្យជឿទាល់តែសោះតែនាងបានធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលជាខ្លាំងនាងក៏ជាប្រភេទមនុស្សដែលមានផ្នែកគំនិតងប់ក្រឡាដែរនាងត្រូវចំណាយពេលវេលានឹងឆ្លងកាត់ឧបសគ្គដ៏លំបាកជាច្រើនដើម្បីផ្លាស់ប្ដូរខ្លួនឯងហើយក៏រីកចម្រើនខាងផ្នែកគំនិតនេះខ្ញុំនឹងថាខ្លួនឯងបានផ្លាស់ប្ដូរហើយនៅពេលឮខ្លួនឯងនិយាយថាខ្ញុំនេះមិនបានការមែនខ្ញុំពិតជាសប្បាយចិត្តណាស់នាងនិយាយប្រាប់ខ្ញុំតែវាត្រូវប្រើពេលវេលាយូរគួរសមដែរជាដំណឹងល្អគឺមានវិធីផ្លាស់ប្ដូរមនុស្សដែលមានផ្នែកគំនិតងប់ក្រឡាឲ្យទៅជាមនុស្សដែលមានផ្នែកគំនិតបត់បែនបានខ្វែកបានជំរុញឲ្យអាណាព្យាបាលនិងគ្រូគ្រូសរសើរក្មេងៗចំពោះការព្យាយាមរបស់ពួកគេច្រើនជាងសរសើរទៅលើភាពវៃឆ្លាតទេពកោសលឬរូបសម្បត្តិនាងបានជំរុញឲ្យស្ថាប័នអប់រំជ្រើសរើសប្រើពាក្យពេចន៍ដែលបង្ហាញឲ្យក្មេងៗឃើញថាការសម្រេចជោគជ័យមានដំណាក់កាលរបស់វានិងសមត្ថភាពបុគ្គលម្នាក់ៗជាអ្វីដែលអាចផ្លាស់ប្ដូរបានបង្រៀនឲ្យពួកគេមើលឃើញពីតម្លៃនៃការខំប្រឹងប្រែងតស៊ូជាជាងការបង្រៀនអំពីជោគជ័យតែម្យ៉ាងការសិក្សាជ្រាវជ្រាវរបស់ខ្វែកបង្ហាញឲ្យឃើញថាសិស្សនិស្សិតដែលជួបឧបសគ្គនឹងបានយល់ថាការខំប្រឹងព្យាយាមសិក្សារឿងថ្មីថ្មីវាធ្វើឲ្យប្រព័ន្ធសរសៃប្រសាទរបស់ពួកគេកើតមានមុខដំណរថ្មីថ្មីនៅពេលដែលពេលវេលាកន្លងផុតទៅមួយរយៈភាពវៃឆ្លាតរបស់ពួកគេក៏មានការរីកចម្រើនហើយវានឹងធ្វើឲ្យសមិទ្ធផលការងាររបស់ពួកគេមានការផ្លាស់ប្ដូរមនុស្សដែលមានផ្នែកគំនិតបត់បែននឹងអាចយល់អំពីរឿងនេះបានតែសម្រាប់មនុស្សដូចជាខ្វែកនិងខ្ញុំប្រហែលជាត្រូវនិយាយពាក្យដដែលចំពោះខ្លួនឯងសារចោះសារឡើងទៅបញ្ជ្រាបចូលនៅក្នុងខួរក្បាលបានបច្ចុប្បន្នពេលខ្ញុំទទួលអញ្ជើញឲ្យទៅធ្វើបាឋកថាសម្រាប់អ្នកសារព័ត៌មានដែលកំពុងមានមហិច្ឆតាចង់ដឹងចង់ឮនិងខ្លាចជាអ្នកនិពន្ធដល់ល្បីខ្ញុំតែងចាប់ផ្ដើម
ដោយប្រាប់ពួកគេថាពួកគេអាចមិនមែនជាអ្នកនិពន្ធល្អអត់ខ្ចោះមិនពូកែដូចជា George Orwell, Tom Fuss ឬមិនដល់ Hunter S. Thompson នោះទេការចាប់ផ្ដើមបែបនេះជាការចាប់ផ្ដើមដ៏គួរឲ្យចម្លែកខ្លាំងណាស់ខ្ញុំបានបំផ្លាញជំនឿរបស់ពួកគេអ្វីដែលខ្ញុំចង់ប្រាប់គឺការស្ថិតក្នុងស្ថានភាពជាអ្នកនិពន្ធដ៏អន់ម្នាក់ជារឿងធម្មតារបស់អ្នកដែលទើបនឹងចាប់ផ្ដើមពួកគេអាចមិនមែនជា Hunter S. Thompson ក៏គ្មានបញ្ហាអ្វីព្រោះការគេចាប់ផ្ដើមសរសេរព័ត៌មានកីឡាឲ្យកាសែតក្នុងតំបន់នៅ Fort Walton Beach Thompson ក៏មិនទាន់ខ្លាំងដល់កម្រិតនោះដែរលើលោកនេះមានទាំងអ្នកនិពន្ធដែលមានទេពកោសល្យតិចនិងច្រើនតែអ្វីដែលមិនធ្លាប់កើតមានតរតែសោះនៅលើលោកនេះគឺកម្ពុជាអ្នកនិពន្ធដែលល្អខ្ចោះតាំងពីចុងបិចលើក្រដាស់លើកដំបូងរហូតដល់ដំណាក់កាលបញ្ជូនច្បាប់ដើមទៅបោះពុម្ពហើយសូម្បីតែអ្នកនិពន្ធដែលមានថ្វីដៃល្អបំផុតក៏មានពេលខ្លះនៅបានសរសេរស្នាដៃអន់អន់តែផ្ទេតែផ្ដាស់គួរឲ្យភ្ញាក់ផ្អើលក៏មានដូច្នេះដើម្បីកុំឲ្យមានកង្វល់ថាស្នាដៃរបស់ខ្លួនចេញមកមិនល្អខ្ញុំក៏ប្រាប់ពួកគេថាសូម្បីតែខ្លួនខ្ញុំផ្ទាល់ក៏ត្រូវចំណាយពេលរៀនសូត្រជាច្រើនឆ្នាំដូចគ្នាយើងត្រូវផ្ដល់ឱកាសឲ្យខ្លួនឯងជាមនុស្សសោយផងការចាប់ដើមនឹងកាន់តែងាយស្រួលនៅពេលយើងព្រមទទួលស្គាល់ថាលទ្ធផលចេញមកអាចមិនសូវល្អនេះជារឿងធម្មតាគ្រប់គ្នាអាចសរសេរបានកាន់តែល្អឡើងល្អឡើងលុះត្រាតែបានអង្គុយចុះហើយចូលប្រឡូកជាមួយក្រដាស់ដូចអ្វីដែលអ្នកនិពន្ធម្នាក់បានលើកឡើងថាអ្នកអាចកែលម្អការងារដែលមិនទាន់ល្អបានតែអ្នកមិនអាចកែលម្អការងារដែលជាក្រដាស់ទទេបានទេមិនបាច់ផ្ដោតចំណាប់អារម្មណ៍ទៅលើការព្យាយាមស្រាវជ្រាវរករោគប្រយោគនិងពាក្យខ្លឹមខ្លឹមដើម្បីសាងស្នាដៃប្រវត្តិសាស្ត្រក្នុងវិស័យតែនិពន្ធទេព្រោះពេលខ្លះស្នាដៃនោះអាចអន់បំផុតដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រទៅវិញក៏ថាបានអ្នកសារព័ត៌មានចំនួនថ្មីបែរជាអាចសម្រេចជោគជ័យបានដោយគ្រាន់តែធ្វើនៅអ្វីដែលពួកគេអាចគ្រប់គ្រងបានដូចជាទូរស័ព្ទឲ្យបានញឹកញាប់ដើម្បីស្វែងរកព័ត៌មានដែលសុក្រិតត្រឹមត្រូវបំផុតនិងបញ្ជូនស្នាដៃឲ្យទាន់ពេលវេលាជាដើមការធ្វើបែបនេះពេលខ្លះពួកគេនឹងមានពេលវេលាដ៏អស្ចារ្យដែលអាចកើតឡើងក្នុងអាជីពការងាររបស់ពួកគេហើយតាំងចិត្តធ្វើការងារមួយចំនួនដែលពួកគេចង់ឲ្យបានល្អប្រសើរជាងមុនឲ្យដូចស្នាដៃរបស់កាវីនិពន្ធល្បីល្បីទាំងឡាយនៅលើពិភពលោកនៅពេលមានអាយុ18 24 ឬ35ឆ្នាំមនុស្សទាំងនេះនៅតែត្រូវរៀនសូត្រពីអ្វីដែលគួរតែចេះតាំងពីថ្នាក់មត្តេយ្យមកគឺវិធីអប់ក្រសោបប្រជ័យជាជាងកិច្ចវេះពីវាវាពុំមែនជារឿងគួរឲ្យត្រេកអរទេតែវាជារឿងចាំបាច់ត្រូវធ្វើចុះហេតុអ្វីពួកគេមិនធ្លាប់រៀននៅសាលាដូច្នេះជួនកាលអាចមកពីប្រព័ន្ធអប់រំរបស់យើងដែលបង្កើតឡើងដើម្បីបញ្ជាក់ប្រាប់ពីទស្សនៈដែលថាប្រជ័យគឺជារឿងគ្រោះថ្នាក់និងទទួលយកមិនបានទស្សនៈនេះគឺជារឿងដ៏អាក្រក់បំផុតហើយបញ្ហានេះនៅតែបន្តកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅលើសមុនទៅទៀតឪពុកម្ដាយធ្វើបាបខ្ញុំនិងអន្តៈនៃសកលវិទ្យាល័យប្រហែលជា6ឆ្នាំមុនអ្នកវិភាគចាប់ផ្ដើមសង្កេតឃើញថាមានការផ្លាស់ប្ដូរនៅក្នុងក្រុមយុវជននៃសតវត្សរ៍ថ្មីដែលបញ្ចប់ការសិក្សាពីសកលវិទ្យាល័យជាច្រើនទីបំផុតអ្នកនិពន្ធឈ្មោះ Ron Alsup បានដាក់ឈ្មោះឲ្យក្រុមយុវជនទាំងនេះថាក្មេងញៀនពៀនទោះបីជាឈ្មោះនេះមានលក្ខណៈប្រហាក់ប្រហែលគ្នានឹងពាក្យ
ស្រុកភីវ៉ៃឬស្ត្រីបានរៀបការជាមួយសេដ្ឋីដែលមានអាយុចាស់ស្មើឪពុកក៏ដោយតែវាគ្មានអ្វីជាប់ពាក់ព័ន្ធគ្នាឡើយវាពាក់ព័ន្ធនឹងដំណើរដែលពួកគេធំនឹងក្តីឡើងពួកគេត្រូវបានចិញ្ចឹមបីបាច់ឲ្យធំនឹងក្តីឡើងមកជាមួយនឹងជំនឿដែលថាពិភពលោកនេះមិនគួរឲ្យមានអ្នកចាញ់ឬអ្នកឈ្នះមិនគួរមានកីឡាករសោយឬពូកែគ្រប់គ្នាមិនថាលេងមិនបានល្អកម្រិតណាទេគេគួរតែទទួលបានពានរង្វាន់ជានិច្ចការផ្តល់នីតិល្អបានខ្លាយទៅជាបញ្ហាដ៏ធំក្នុងវិស័យអប់រំសូម្បីតែនៅក្នុងសាលារៀនមធ្យមសិក្សាមានការស្រាវជ្រាវមួយបានបង្ហាញថានិស្សិតឆ្នាំទី1ក្នុងសាកលវិទ្យាល័យជាង 45% បានបញ្ចប់មធ្យមសិក្សាដោយទទួលបាននិទ្ទេស A ព្រឹទ្ធបុរសនៃស្ថាប័នសិល្បៈមួយកន្លែងបាននិយាយថាគេធ្លាប់ឃើញតំណាងសិស្សឆ្នើមប្រហែល30ទៅ40នាក់មកសិក្សាជាមួយគ្នានៅសាលារៀនតែមួយព្រោះសាលារៀនមិនចង់ឲ្យសិស្សទាំងនោះមានអារម្មណ៍ថាខ្លួនចំណែកខុសពីសិស្សដទៃទន្ទឹមគ្នានេះនៅតាមសាលាកម្រិតទាបក៏អនុញ្ញាតឲ្យសិស្សដែលអានអក្សរមិនដាច់បានឡើងថ្នាក់ដែរព្រោះវាជាភាពអាម៉ាស់របស់គ្រូបង្រៀនប្រសិនបើមិនឲ្យពួកគេបានឡើងថ្នាក់គុណលាតរវាងនិទេសនីមួយនីមួយត្រូវបានកាត់បន្ថយឲ្យកាន់តែតិចទៅតិចទៅហើយក៏គ្មានសិស្សគំរូល្អនិងអាក្រក់តទៅទៀតដែរសាលារៀនគ្រាន់តែជាកន្លែងប្រឡងធ្វើតេស្តឲ្យដឹងថាជាប់ឬធ្លាក់ដើម្បីយកចិត្តអាណាព្យាបាលតែប៉ុណ្ណោះការពិតនៃរឿងដែលនិទេស F ជានិទេសដែលកាន់តែកម្រមានគួរតែហៅវាថាជាប់ឬមិនជាប់ប្រសាជាងនៅពេលក្មេងៗទាំងនេះចូលធ្វើការប្រធានផ្នែកតែងអូនតែថាក្មេងៗដែលទើបតែរៀនចប់ថ្មីៗសិនតែរំពឹងថាកន្លែងធ្វើការប្រៀបដូចជានៅក្នុងថ្នាក់រៀនស្រួលអើយស្អាតស្រួលពួកគេទាមទារឲ្យមានការពន្យល់លម្អិតពីការងារសពបែបយ៉ាងឲ្យច្បាស់ច្បាស់ហើយត្រូវឲ្យមានឆ្លើយតប feedback ជាបន្តបន្តដូចជាកំពុងតែព្យាយាមគិតអំពីវិញ្ញាសាប្រឡងដូចនេះដែរវាលំបាកណាស់ក្នុងការរិះគន់ដោយមិនធ្វើឲ្យប៉ះពាល់ដល់សន្តិអារម្មណ៍របស់ពួកគេនិយោជកម្នាក់បានប្រាប់ Bruce Togan អ្នកនិពន្ធសៀវភៅមិនមែនគ្រប់គ្នាសុទ្ធតែបានពៀនថាក្មេងៗទាំងនេះចូលមកធ្វើការដោយគិតថាខ្លួនឯងចេះគ្រប់យ៉ាងទាំងអស់ពេលខ្ញុំចាប់ផ្ដើមស្វែងរកទិន្នន័យទាក់ទងនឹងរឿងនេះខ្ញុំមានចំណុចសង្ស័យមួយចំនួនទោះបីជាយ៉ាងណាមនុស្សចាស់ចាស់ដូចជាយើងបានត្អូញត្អែអំពីក្មេងៗក្បាលរឹងមួយនេះអររយៈពេលច្រើនរយឆ្នាំរួចមកហើយតែនៅពេលណាខ្ញុំលើករឿងនេះមកនិយាយខ្ញុំបានជាទទួលរងការរិះគន់យ៉ាងខ្លាំងៗទៅវិញដោយសារតែនិយោជកបានជួលក្មេងទាំងនោះមកគ្រប់10ឆ្នាំពួកគេអាចប្រៀបធៀបក្មេងៗទៅនឹងរៀនចប់ថ្មីៗជាមួយនឹងពួកនិយោជិតចាស់ចាស់បានយ៉ាងច្បាស់មិនមែនគ្រាន់តែគិតស្រមៃថាការពីអាយុស្មើនឹងក្មេងៗទៅនឹងរៀនចប់ថ្មីៗខ្លួនឯងពូកែប៉ុណ្ណានោះទេហើយពួកនិយោជកក៏នៅតែអាងថារឿងខ្លះពិតជាមានការផ្លាស់ប្ដូរមែនបើខ្ញុំជួបបុគ្គលិកអាយុ27ឆ្នាំមកធ្វើការគេធ្វើការងារបានល្អថោតម្ចាស់ហាងជួលរថយន្តនៅ Midwest និយាយតែបើខ្ញុំជួបបុគ្គលិកអាយុត្រឹមតែ23ឬ24ឆ្នាំវិញពួកគេនឹងឲ្យយើងប្រាប់រឿងគ្រប់យ៉ាងត្រូវនៅចាំឃ្លាំមើលគ្រប់ពេលវេលាគឺហាក់បីដូចជាក្នុងអំឡុងពេល 3-4 ឆ្នាំនៃសកលវិទ្យាល័យហើយមាននរណាចាំបិទកុងតាក់ភ្លើងឲ្យពួកគេអញ្ចឹង
ក្មេងរៀនចប់ថ្មីថ្មីសម័យនេះអាចមានសញ្ញាបត្រច្រើនជាងមនុស្សជំនាន់មុននិងជាមនុស្សខិតខំប្រឹងប្រែងធ្វើការប៉ុន្តែលោកត្រាតែមានបញ្ជាច្បាស់លាស់ទើបធ្វើបានក្រៅពីនេះពួកគេត្រូវការពាក្យសរសើរជាប្រចាំទៀតផងមិនចាំបាច់ឆ្ងល់ទេថាតើមានមនុស្សចាស់ច្រើនប៉ុណ្ណាមករវល់តាមដានមើលពីជីវិតក្មេងៗគ្រប់ពេលវេលានោះបណ្ដាអាណាព្យាបាលក្នុងត្រកូលអភិជនតែងតែខ្វល់ខ្វាយពីជីវិតកូនកូនខ្លាំងណាស់ហើយមើលថែកូនខ្លួនប្រៀបដូចជាព្រះរាជបុត្រឬអង្គដាឡៃឡាម៉ាតូចដូចចឹងការខ្ញុំនៅក្មេងនឹងធំដឹងក្តីឡើងនៅទីក្រុងញូវយ៉កឪពុកម្ដាយមានកម្រិតជីវភាពមធ្យមបានយកចិត្តទុកដាក់បន្តិចបន្តួចថាតើកូនអាចចូលរៀនសាលាល្អបានឬទេព្រោះចង់ឲ្យកូនបានចូលរៀននៅសាកលវិទ្យាល័យល្បីៗប៉ុន្តែបច្ចុប្បន្ននេះឪពុកម្ដាយទៅជាខ្វល់ខ្វាយជ្រុលចង់ឲ្យកូនចូលទៅរៀននៅមណ្ឌលថែទាំកុមារល្បីៗដើម្បីឲ្យបានចូលរៀនសាលាមត្តេយ្យល្អៗនិងដើម្បីឲ្យកូនមានចំណេះដឹងនាំមុខគេទុកសម្រាប់ប្រើនៅថ្នាក់បឋមសិក្សាបន្ទាប់មកទៅធានាថាអាចចូលរៀននៅសាលាមធ្យមសិក្សាល្អៗបន្តទៀតអ្នកលេខសាភិហ៊ុនដែលខ្ញុំស្គាល់ម្នាក់បាននាំកូនស្រីដ៏គួរឲ្យស្រឡាញ់វ័យ2ខួបកន្លះទៅសម្ភាសន៍នៅសាលាមើលថែក្មេងល្អបំផុតនៅញូវយ៉កនៅទីនោះអ្នកជំនាញផ្នែកកុមារសួរយ៉ាងយកចិត្តទុកដាក់បំផុតថាតើកូនមានមហិច្ឆតាអ្វីខ្លះនាងទើបតែមានអាយុ2ខួបសោះគេរៀបរាប់ឲ្យខ្ញុំស្ដាប់ទាំងហួសចិត្តយើងទៅនឹងបង្រៀនកូនថាកុំរើសយកស្ករកៅស៊ូជ្រុះលើឥដ្ឋមកញ៉ាំប៉ុណ្ណោះប៉ុន្តែបើនាងគ្មានមហិច្ឆតាតាំងពីដំបូងតើនាងអាចសន្សំរឿងផ្សេងៗដ៏ចាំបាច់ក្នុងជីវិតបានដោយវិធីណាមិនថានីតិល្អជាងអ្នកដតីវិញ្ញាបនបត្រដ៏ស្រស់ស្អាតមានភាពលេចធ្លោក្នុងការជួយសង្គមព្រមទាំងសមត្ថភាពផ្នែកសិល្បៈនិងកីឡាបើនិយាយអំពីសមត្ថភាពផ្នែកកីឡាវិញច្រើនតែជាកីឡាប្លែកៗនិងមានគ្រោះថ្នាក់ដូចជាហាយឡៃឬក៏លុកជាដើមញូវយ៉កជាទីក្រុងនៃភាពជ្រុលនិយមត្រឹមត្រូវតែឪពុកម្ដាយទូទាំងប្រទេសក៏បានចូលរួមក្នុងសង្គ្រាមដេញថ្លៃផ្ទះដែលស្ថិតក្នុងតំបន់ជិតៗសាលារៀនល្បីៗព្រមទាំងគ្រប់គ្រងជីវិតវ័យកុមាររបស់កូនៗយ៉ាងលម្អិតបំផុតដើម្បីធានាបានថាពួកគេមានសមត្ថភាពអាចចូលរៀននៅសាកលវិទ្យាល័យល្បីៗបានក្មេងសម័យថ្មីនេះបើទឹកដោះម្ដាយរហូតដល់អាយុល្មមនឹងចូលមើលកុនកម្រិត13បូកដោយខ្លួនឯងត្រូវបង្ខំឲ្យទទួលទានអាហារទីរក់បែបសរីរាង្គឬអាហារដែលធ្វើឡើងដោយខ្លួនឯងត្រូវបង្កើនបញ្ញាដោយកាសែតអាសម្លេងរបស់ Albert Einstein សម្រាប់ទីរក់ទោះបីគ្មានភស្តុតាងណាមួយបញ្ជាក់ថាវាបានផលក៏ដោយតែក៏ដើម្បីត្រៀមទុកមុននៅពេលចូលថ្នាក់មត្តេយ្យភូមិក៏ចាប់ផ្ដើមឲ្យធ្វើសកម្មភាពផ្សេងៗដូចជាទាត់បាល់រៀនតន្ត្រីនិងហ្វឹកសូនឆ្នាំងជាដើមហើយមានពាក្យស្លោកមួយឃ្លាដែលខ្ញុំបានឮនិងចាំយ៉ាងរត់មាត់គឺចូលនៅតែនឹងផ្ទះនោះកូននឹងធ្វើអ្វីៗបានគ្រប់យ៉ាងនៅពេលចូលរៀនមធ្យមសិក្សាក្មេងដែលដើរលើវិថីឆ្ពោះទៅកាន់អាលីវិកត្រូវប្រើគ្រប់វិនាទីដើម្បីដាស់តឿនឲ្យធ្វើលំហាត់ឬចូលរួមនៅក្នុងសកម្មភាពជាច្រើនដែលជួយធ្វើឲ្យប្រវត្តិរបស់ខ្លួនបានប្រសើរជាងមុនដូចជារៀបចំកម្មវិធីមនុស្សធម៌ដែលទទួលបានជំនួយពីឪពុកម្ដាយក្មេងៗជាដើមនេះគឺជាវិធីចិញ្ចឹមកូនបែបសុទ្ធនៅក្នុងថ្មពោលគឺអ្វីគ្រប់យ៉ាងត្រូវបានរៀបចំទុកជាមុនជាស្រេចដើម្បីកម្ចាត់ឧបសគ្គដែលមករាំងផ្លូវសូម្បីតែបន្តិចបន្តួចដែលនឹងកើតមានឡើង
ខ្ញុំបានចូលរៀនសាលាឯកជននៅញូវយ៉កក្នុងទសវត្សរ៍ទី80ដែលវាខុសស្រឡះពីបច្ចុប្បន្នកុំទាន់យល់ច្រឡំចំពោះខ្ញុំឲ្យសោះព្រោះវាគឺជាបទពិសោធន៍អស្ចារ្យមានគ្រូបង្រៀនបំពន់2នាក់សម្រាប់ថ្នាក់1ដែលមានសិស្ស94នាក់សាលារៀនយើងមានសិស្សតិចជាងសាលារៀនរដ្ឋគ្រូក៏ល្អជាងហើយសិស្សស្ទើរតែទាំងអស់ជាកីឡាករក្នុងក្រុមរបស់សាលារៀនប៉ុន្តែយើងស្ទើរតែមិនបាច់ចំណាយនៅអ្វីដែល New York Times ហៅថាថ្លៃសេវាកម្មពិសេសដែលមិនអាចតថ្លៃបានរបស់សាលាឯកជននៅទីក្រុង New York មានទាំងថ្លៃគ្រូបង្រៀនតខ្លួនមណ្ឌលហ្វឹកហាត់កីឡានៅរដ្ឋ Florida នានាទីនរដូវការមានឱកាសបានទៅចុះកម្មសិក្សាមិនគិតថ្លៃនៅស្ថាប័នជ្រៅជ្រាវដល់ល្បីល្បាញដើម្បីធ្វើឲ្យប្រវត្តិរបស់ខ្លួនកាន់តែមានភាពគួរឲ្យជឿជាក់និងងាយស្រួលក្នុងការដាក់ពាក្យចូលរៀននៅសាកលវិទ្យាល័យផ្សេងៗយើងក៏មានបញ្ហាចរចាអារាមរហូតដល់ម្ចាស់សាលារៀនព្រមទទួលស្គាល់ដោយស្ងាត់ស្ងាត់ថាចង់កាត់បន្ថយចំនួនសិស្សដូចជាសិស្សដែលជួលឲ្យគ្រូបំពន់ធ្វើលំហាត់ចំនួនជាដើមខ្ញុំអាចមិនសូវយល់ពីរឿងទាំងអស់នេះតែខ្ញុំច្បាស់ក្នុងចិត្តណាស់ថារឿងទាំងនេះពុំធ្លាប់មានឡើយការចំនួនខ្ញុំនៅរៀនមធ្យមសិក្សាឪពុកម្ដាយរបស់យើងរត់តាមគ្រូមិនមែនរត់តាមកូននោះទេតែកត្តាអ្វីខ្លះដែលបានផ្លាស់ប្ដូរគ្រប់យ៉ាងក្នុងអំឡុងពេល20ឆ្នាំចុងក្រោយនេះតើអ្វីទៅដែលផ្លាស់ប្ដូរចរិតនិស័យឪពុកម្ដាយឲ្យផ្លាស់ទៅជាអ្នករួមគំនិតនិងកូនខ្លួនឯងឲ្យចេះកេងប្រវ័ញ្ចដើម្បីបានរៀនចប់ថ្នាក់មធ្យមសិក្សានិងបង្កើនឱកាសឲ្យកូនបានទទួលបញ្ញាបត្រខ្ពស់ខ្ពស់បើអ្នកពិនិត្យមើលទៅលើចំនួនមនុស្សដែលកំពុងធ្វើបែបនេះអ្នកនឹងឆ្ងល់ថាតើមានអ្វីកំពុងកើតឡើងសម័យឪពុកម្ដាយខ្ញុំរៀននៅសាកលវិទ្យាល័យមនុស្សភាគច្រើនជ្រើសរើសសាលាដែលនៅជិតផ្ទះក្នុងទសវត្សរ៍ទី60ស្ទើរតែគ្រប់ទីក្រុងតូចធំទាំងអស់បានផ្ដល់ឱកាសឲ្យជាច្រើនដល់និស្សិតទើបនឹងចប់ថ្មីថ្មីដែលមានមហិច្ឆតាខ្ពស់ឲ្យបានកាន់តំណែងដូច្នេះតែមនុស្សភាគច្រើនទៅរៀននៅសាលាជិតផ្ទះឬសាកលវិទ្យាល័យប្រចាំរដ្ឋនីមួយនីមួយការពិតសិស្សនិស្សិតជាច្រើននៅតែអនុវត្តតាមវិធីនេះតែបរិមាណមនុស្សដែលត្រូវជ្រើសរើសប្រកួតប្រជែងឲ្យបានចូលរៀននៅសាកលវិទ្យាល័យជួរមុខដែលនៅឆ្ងាយពីផ្ទះមានការតែច្រើនជាងមុនព្រោះគេដឹងថាសាកលវិទ្យាល័យជួរមុខគឺជាស្ពានតែមួយគត់ដែលអាចនាំពួកគេទៅរកជោគជ័យក្នុងអាជីពការងាររបស់ខ្លួនមានដូចជាអាជីពផ្នែកទីប្រឹក្សាផ្ដល់យោបល់និងហិរញ្ញវត្ថុជាដើមសូម្បីតែអាជីពខ្ញុំដែលធ្លាប់តែជាមុខរបររបស់មនុស្សប្រើកម្លាំងឥឡូវក៏ត្រូវរើសមនុស្សដែលមានកម្រិតការសិក្សាចប់ពីស្ថាប័នលំដាប់ជួរមុខដែរការខ្ញុំទៅនឹងកើតលោកតាក់លោកអេរិកឡាសានអ្នកនិពន្ធដ៏ល្បីកំពុងតែព្យាយាមប្រឡងចូលសាកលវិទ្យាល័យផេនការនោះចំនួនមនុស្សដែលសាកលវិទ្យាល័យទទួលឲ្យចូលរៀនមានត្រឹមតែ 50% នៅក្នុងចំណោមចំនួនសិស្សដែលបានដាក់ពាក្យទាំងអស់លោកមកដល់សម័យខ្ញុំចូលរៀននៅក្នុងឆ្នាំ1990សាកលវិទ្យាល័យទទួលសិស្សត្រឹមតែ 1/3 នៃចំនួនសិស្សដែលដាក់ពាក្យទាំងអស់ហើយនៅសល់ត្រឹមតែ 12.3 ប៉ុណ្ណោះក្នុងឆ្នាំ2012ដែលតិចជាង 1/8 នៃចំនួនសិស្សដែលដាក់ពាក្យទៅទៀតតាម Irigate បានចេញរបាយការណ៍មកថាអត្រានេះជាអត្រាដែលខ្ពស់បំផុតហើយនៅក្នុង Ivy League ដោយឈរនៅលំដាប់ថ្នាក់ទី2ដែលទៀបជាង Cornell បន្តិចតែប៉ុណ្ណោះចំណែកសាកលវិទ្យាល័យល្បីដូចជា Harvard វិញទទួលត្រឹមតែ 6% ប៉ុណ្ណោះដោយសារក្នុងសម័យនោះជាទសវត្សរ៍នៃការពង្រីកប្រមាណធ្វើឲ្យនៅមានកន្លែងទំនេរគ្រប់គ្រាន់សម្រាប់សិស្សដែលចង់ចូលរៀននៅសាកលវិទ្យាល័យប៉ុន្តែបញ្ហាវាស្ថិតនៅត្រង់ថា
កន្លែងគំនិតទាំងអស់នោះភាគច្រើនមានតែក្នុងស្ថាប័នសិក្សាធម្មតាធម្មតាប៉ុណ្ណោះជនជាតិអាមេរិកបច្ចុប្បន្ននេះភាគច្រើនចូលរៀនទៅតាមសាកលវិទ្យាល័យដែលទទួលបេក្ខជនគ្រប់រូបដែលបានដាក់ពាក្យចូលរួមកន្លែងគំនិតនៅស្ថាប័ននាំមុខគេចំនួន 10% ដែលល្អបំផុតมันអាចបង្កើនវិសាលភាពរបស់ខ្លួនឲ្យទាន់អត្រាកំណើននៃប្រជាពលរដ្ឋឡើយទំទឹមគ្នានេះដែរសេចក្តីត្រូវការកៅអីនៅកន្លែងនោះក៏កើនឡើងយ៉ាងឆាប់រហ័សដោយសារសេដ្ឋកិច្ចមានការប្រកួតប្រជែងខ្លាំងជាងមុនដូច្នេះឪពុកម្ដាយត្រូវស្វាស្វែងរីរកក្រុមជោបាយដើម្បីធានាឲ្យបានថាកូនរបស់ខ្លួននឹងសម្រេចបានជោគជ័យហើយបរិញ្ញាបត្រពីស្ថាប័ននាំមុខគេទាំងនោះគឺជាមជ្ឈបាយក្បែរខ្លួនបំផុតដែលពួកគេអាចគិតឃើញអ្វីត្បិតការចិញ្ចឹមកូនបែបសុទ្ធក្នុងថ្មមកទៅដូចជារឿងឈួតលីលាតែក៏មិនឈួតលីលាដល់ថ្នាក់ជាតិអស់ផ្លូវកែនោះដែរតាមពិតវាជាប្រតិកម្មឆ្លើយតបទៅនឹងប្រព័ន្ធអប់រំដែលចំណាយដើមទុនកាន់តែខ្ពស់ហើយបដាខុសត្រឹមតែមួយជំហានអាចធ្វើឲ្យអ្នកចាញ់ការប្រកួតប្រជែងវិញបានថាការចិញ្ចឹមកូនបែបនេះពិតជាវិធីដ៏ល្អមែនទេព្រោះទោះបីជាសញ្ញាបត្រល្អប៉ុណ្ណាក៏មិនអាចធានាពីភាពជោគជ័យពិតប្រាកដបានដែរយើងនឹងបានដឹងក្នុងចម្ពោះបន្ទាប់ហើយដំណើរក្នុងការស្វែងរកលិខិតបញ្ជាក់ការសិក្សាឲ្យកូនមួយសញ្ញាឪពុកម្ដាយបើជាឆក់យករបស់ដ៏មានតម្លៃពីកូនរបស់ខ្លួនទៅវិញនោះគឺសមត្ថភាពក្នុងការរៀនសូត្រពីកំហុសឆ្គងចេះដួលហើយចេះងើបឬបាននិយាយឲ្យស្រួលស្ដាប់ថាជំនាញក្នុងការដួលឲ្យល្អមើលតែជាមេរៀនសំខាន់បំផុតក្មេងៗគួរតែបានរៀនពីសាលារៀនតែពួកគេបែរជាបានរៀននៅអ្វីដែលផ្ទុយពីការពិតទៅវិញគណៈពេលខ្ញុំនិពន្ធសៀវភៅមួយក្បាលនេះមានអង្គើទៅចរិតដល់អាស្រូវបំផុតនៅក្នុងរងវងពេល10ឆ្នាំក៏បានកាត់ឡើងនោះគឺនិស្សិតសាកលវិទ្យាល័យ Harvard ចំនួន125នាក់ត្រូវបានចោទប្រកាន់ពីបទលួចមើលវិញ្ញាសាប្រឡងដែលអនុញ្ញាតឲ្យយកទៅធ្វើនៅផ្ទះជាមុនប្រកបណាស់រឿងបែបនេះបានកើតឡើងកាលសម័យខ្ញុំនៅរៀនដែរតែអ្វីដែលខុសគ្នាគឺនៅពេលត្រូវចាប់បានបណ្ដាអ្នកធ្វើខុសទាំងនោះដឹងថាខ្លួនធ្វើខុសហើយត្រូវហ៊ានសារភាពថាធ្វើដោយសារតែកិត្តិខ្លីមួយវឹកប៉ុណ្ណោះហើយយកព្រមឲ្យតុលាការកាត់ទោសប៉ុន្តែនិស្សិត Harvard សម័យថ្មីនេះមិនបានធ្វើដូច្នោះទេហើយពួកគេធ្វើការតវ៉ាតាមរយៈ New York Times ថាមុខវិជ្ជានោះតាមពិតមុខវិជ្ជាដែលគួរតែបានទទួលបាននីតិអាស្រាប់ទៅហើយតែវិញ្ញាសាបែរជាមានពាក្យពេចន៍ដែលពួកគេមិនយល់ប៉ុន្តែទោះបីយ៉ាងណាក៏ដោយវាជាវិញ្ញាសាដែលអនុញ្ញាតឲ្យបើកសៀវភៅរៀនមើលបានក្រៅពីនោះពួកគេត្រូវបានអនុញ្ញាតឲ្យឆែកមើលអ៊ីនធឺណិតបានតើនរណាទៅដឹងថាប័ណ្ណវិជ្ជាដែលហាមមិនឲ្យវិញ្ញាសាជាមួយអ្នកដទៃអាចយោងទៅដល់ការហាមផ្ញើអ៊ីមែលនិងការចែកចាយវិញ្ញាសាព្រីវទៅឲ្យគ្នាទៅវិញទៅមកផងដែរនោះនិស្សិតដែលទៅនឹងរៀនចប់ថ្មីថ្មីបានចាប់ទុកហេតុការណ៍នេះថាជាករណីសិក្សាដ៏ល្អមួយព្រោះបើការសិក្សារបស់យើងមកដល់ចំណុចមួយដែលសំបីតែពួកនិស្សិតលំដាប់ជួរមុខក៏មិនអាចវិភាគបទបញ្ជាផ្ទៃក្នុងចេញដោយខ្លួនឯងបានដូច្នេះតើវាមានអ្នកដូចម្ដេចទៅវិញវាបង្ហាញឲ្យឃើញថាការអប់រំរបស់ប្រទេសនេះកំពុងតែធ្លាក់ចូលដល់ដំណាក់កាលវិបត្តិធ្ងន់ធ្ងរនោះឯងប្រកាសណាស់ថាវិបត្តិដែលជាប្រព័ន្ធប្រកួតប្រជែងនៅក្នុងក្រុមក្មេងៗជួរមុខនោះមិនអាចប្រៀបធៀបជាមួយវិបត្តិដែលកើតឡើងចំពោះក្មេងៗក្រីក្របានឡើយក្មេងពួកនេះមានឱកាសប្រជែងច្រើនតែអ្វីពួកគេមិនបានទទួលគឺឱកាសដូច John Scalzi ពួកគឺភាពក្រីក្រគឺជីវិតដែលត្រូវទ្រាំរស់នៅជាមួយជំរឿនដែលយើងដឹងថាខ្លួនមិនចង់បានទោះបីដល់អាយុ14ឆ្នាំហើយក៏ដោយច
ចង់សាកល្បងម្ដងទៀតទេមានកន្លែងមួយដែលក្មេងៗអាចរៀនសូត្រពីវិធីប្រាជ័យឲ្យបានត្រឹមត្រូវតាមក្បួនខ្នាតជាកន្លែងដែលពួកគេបានទទួលរង្វាន់ពីការព្យាយាមនិងភាពស្វិតស្វាញក្នុងការប្រឈមនឹងឧបសគ្គផ្សេងៗនៃប្រាជ័យម្ដងហើយម្ដងទៀតហើយនៅទីបំផុតក៏ទទួលជោគជ័យកន្លែងនេះគឺឧបករណ៍ហ្គេមកន្លែងនោះជាទីដែលមានសុវត្ថិភាពទោះបីជាត្រូវប្រាជ័យរាប់រយដងក៏ដោយមានភារកិច្ចកាន់តែលំបាកជាបន្តបន្ទាប់ដើម្បីផ្ដល់ឱកាសឲ្យក្មេងៗបានដោះស្រាយបញ្ហាដោយចំណេះដឹងដែលខ្លួនឯងមានផ្ទាល់ការព្យាយាមលើកដំបូងក្នុងការបង្កើតទីក្រុងការរៀនបើកបរយន្តហោះឬការយកឈ្នះសត្វចម្លែកច្រើនតែបញ្ចប់ដោយការប្រាជ័យប៉ុន្តែក្មេងៗនឹងតស៊ូបន្តទៅមុខទៀតហើយទីបំផុតពួកគេអាចយកឈ្នះបានព្រោះក្នុងនវកម្មដ៏សែនឆ្លាតនេះអ្នកផលិតហ្គេមបានបង្កើតឡើងដោយធ្វើឲ្យកាន់តែងាយស្រួលពីមួយវគ្គទៅមួយវគ្គដើម្បីឲ្យពួកគេមានចិត្តព្យាយាមសម្រាប់វគ្គក្រោយក្រោយទៀតឧបករណ៍លេងហ្គេមដំបូងដែលខ្ញុំបានលេងជាមួយមិត្តភ័ក្តិគឺក្នុងទសវត្សរ៍ទី80ខ្ញុំលេងនៅក្នុងហាងទូហ្គេមក្រោយមកទៀតលេងនៅលើឧបករណ៍ console ដូចជាហ្គេម Atari ជាប្រភេទហ្គេមរត់ប្រណាំងដែលគ្មានបុគ្គលណាអាចរត់ទៅដល់ខ្សែបន្ទាត់អាចប្រត់ពិតប្រាកដបានព្រោះហ្គេមមានច្រើនវគ្គដែលស្ទើរតែគ្មាននរណាអាចលេងចាប់ដល់វគ្គចុងក្រោយបានឡើយអ្នកនឹងចាប់ដើមដោយមានឈាមជីវិតមួយចំនួនហើយបើលេងខុសនឹងស្លាប់ហើយចំនួនជីវិតដែលផ្ដល់ឲ្យនឹងអស់បើអ្នកស្លាប់ច្រើនដងអ្វីត្បិតតែហ្គេមភាគច្រើនមិនអាចទទួលចំនួនជីវិតថែមក៏ដោយប៉ុន្តែវគ្គហ្គេមនឹងកាន់តែលំបាករហូតដល់ over នៅទីបំផុតពេលខ្លះមានសារលោតមកទាក់ទាញចិត្តថាចង់សាកល្បងម្ដងទៀតឬទេនៅលើ screen សាកល្បងម្ដងទៀតមានន័យថាចាប់ផ្ដើមពីវគ្គដំបូងសារជាថ្មីហើយព្យាយាមតស៊ូយ៉ាងស្វិតស្វាញដើម្បីឆ្លងកាត់រាប់សិបវគ្គដែលធ្លាប់ឆ្លងកាត់រួចមកហើយដើម្បីឲ្យទៅដល់វគ្គដែលត្រូវតស៊ូយ៉ាងអស់ពីសមត្ថភាពនោះដើម្បីលេងហ្គេមឲ្យពូកែមានន័យថាត្រូវលេងពីវគ្គដំបូងដោយវិធីដដែលរាប់រយរាប់ពាន់ដងដូច្នេះឲ្យគ្មានអ្វីគួរឲ្យចម្លែកឡើយដែលអ្នកលេងភាគច្រើនលេងមិនចេះចប់ឬអ្នកលេងដែលលេងចប់ពិតប្រាកដគឺត្រាតែសង្ងំលេងម្នាក់ឯងហ៊ានឧទ្ទិសជីវិតខ្លួនយ៉ាងឆ្កួតលីលាដើម្បីធ្វើរឿងដដែលនោះមនុស្សភាគច្រើនសុខចិត្តចាញ់នៅពេលលេងវគ្គដដែលសាចុះសារឡើង20ដងព្រោះវាគួរឲ្យធុញទ្រាន់ដែលត្រូវស្លាប់ត្រង់ចំណុចនោះដដែលពេលវីដេអូហ្គេមវិវត្តមកជា CD ចំនួនវិញប្រអប់កាសែតដែលអាចលេងនៅលើកុំព្យូទ័របានអ្វីគ្រប់យ៉ាងក៏ផ្លាស់ប្ដូរដែរអ្នកលេងហ្គេមអាចរក្សាទុកវគ្គវាចាំបាច់ព្រោះក្នុងអំឡុងពេលកំពុងលេងកុំព្យូទ័រកាន់ញឹកញាប់ជាងឧបករណ៍ console ហើយអ្វីដែលលើសពីនេះគឺអ្នកមិនចាំបាច់ប្រើពេលច្រើនរាប់ម៉ោងដើម្បីលេងឲ្យឆាប់ហ្គេមឡើយហ្គេម console ដំបូងដែលមានប្រព័ន្ធឯកសារទុកវគ្គហ្គេមនោះបានគឺ The Legend of Zelda ពេលមានប្រព័ន្ធនេះហើយអ្នកអាចកាន់ឌីសហ្គេមទៅលេងបន្តនៅផ្ទះមិត្តភ័ក្តិហើយអួតថាខ្លួនលេងដល់វគ្គណាក៏បានអ្វីដែលពិសេសជាងនេះគឺអ្នកអាចរក្សាហ្គេមនោះទុកមុននឹងស្លាប់បានហើយវិលត្រឡប់ទៅលេងតែវគ្គដែលលំបាកបំផុតចុងក្រោយនោះរហូតដល់អាចឆ្លងទៅកាន់វគ្គបន្តបាននេះជាគ្រាដំបូងបង្អស់នៅក្នុងប្រវត្តិសាស្ត្រដែលហ្គេមបានពុះជ្រាបបញ្ហាធំឲ្យទៅជាដុំតូចៗដល់អ្នកលេងដើម្បីឲ្យមានពេលតាំងសមាធិបានល្អល្អនិងផ្ដល់រង្វាន់ពិសេសដល់អ្នកដែលប្រឹងប្រែងព្យាយាមលេងអ្នកមិនចាំបាច់ជាមនុស្សអច្ឆរិយៈឬអ្នកឆ្កួតនឹងហ្គេមទើបអាចយកឈ្នះហ្គេមបានទេព្រ
ោះអ្នកគ្រាន់តែព្យាយាមលេងម្ដងហើយម្ដងទៀតនោះអ្នកអាចយកឈ្នះហ្គេមនោះបានហើយលទ្ធផលនៃការវិវត្តនេះគឺវីដេអូហ្គេមមានវគ្គកាន់តែវែងស្មុគស្មាញនិងបង្កប់ល្បិចកលច្រើនវាកាន់តែធ្វើឲ្យជក់ចិត្តនិងមានប្រជាធិបតេយ្យច្រើនជាងមុនទោះបីជាតួអង្គសំខាន់នៅក្នុងហ្គេមនៅតែជាបុរសតែក៏មិនច្រើនដូចសម័យមុនដែរឯអ្នកលេងជួនកាលអាចជាមនុស្សចាស់ដែលមានពេលវេលាលេងបន្តិចបន្តួចហើយក៏ត្រូវទម្លាក់ឧបករណ៍បញ្ជាចោលដើម្បីទៅទទួលទានអាហារពេលល្ងាចការសម័យខ្ញុំរៀននៅសាកលវិទ្យាល័យក្នុងឆ្នាំ1990វិញប្រសិទ្ធមកនិស្សិតឆ្នាំទី1ណាហ៊ានយកឧបករណ៍លេងហ្គេមមកទុកក្នុងបន្ទប់ដេកនឹងត្រូវគេប្រកាសថាម្នាក់នេះកំពុងមានផែនការលះបង់ការរួមភេទរយៈពេលពេញ4ឆ្នាំប៉ុន្តែនៅបច្ចុប្បន្ននេះឧបករណ៍លេងហ្គេម console បែរជាត្រូវបានដាក់តាំងយ៉ាងសង្ហាក្នុងបន្ទប់ទទួលភ្ញៀវក្នុងផ្ទះដែលមានម្ចាស់អាយុជាង30ឆ្នាំលេងវាខ្លាចជារឿងធម្មតាទៅហើយអ្នកសិក្សាស្រាវជ្រាវលើប្រព័ន្ធអប់រំកំពុងតែទាញយកផលប្រយោជន៍ពីឥទ្ធិពលវីដេអូហ្គេមក្នុងការជួយឲ្យក្មេងៗអាចរៀនមុខវិជ្ជាគណិតវិទ្យានិងវិទ្យាសាស្ត្រអនុវត្តបានកម្មវិធី software ផ្នែកអប់រំជួយឲ្យក្មេងៗរៀនជំនាញថ្មីៗជួយឲ្យពួកគេដឹងចំណុចខុសឆ្គងនិងជួយឲ្យពួកគេប្រឹងហ្វឹកហាត់ភាវកិច្ចនោះម្ដងហើយម្ដងទៀតរហូតដល់ស្ទើរជំនាញទោះបីជាយ៉ាងនេះក្តីមើលទៅវាដូចជាគ្រាន់តែជាគំនិតមិនទាន់ជាការអនុវត្តជាក់ស្ដែងពីកុំព្យូទ័រនៅឡើយទេវាអាចមកពីប្រព័ន្ធអេឡិចត្រូនិកកំពុងរីកចម្រើនខ្លាំងពេកពីមួយថ្ងៃទៅមួយថ្ងៃរហូតក្លាយទៅជាចំណុចល្អសម្រាប់ការរៀនសូត្រពីប្រាជ័យតែប្រព័ន្ធអប់រំបែរជាកាន់តែចុះខ្សោយជាលំដាប់ទៅវិញចំពោះបន្ទាប់យើងនឹងដឹងទាំងអស់គ្នាថាតើធ្វើដូចម្តេចទើបអាចសាងសង្គមឲ្យមានផ្នត់គំនិតគិតបានត្រឹមត្រូវស្គាល់ពីភាពប្រាជ័យបានច្បាស់លាស់ហើយរៀនសូត្រ be real